តែយើងចាប់ផ្ដើមរីកិរិយាណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយផាសវេទនាសញ្ញាចេតនាជីវិតន្ត្រីមនសិការៈវិតកវិចារៈអធិមោខៈវិរិយៈបៃតេឆន្ទៈមោហៈអហេរិកៈអនត្តបៈអុញ្ញចៈលោភៈតិដ្ឋិមានៈទោសៈអិសាមច្ឆរិយៈកុម្មរចៈថេណៈមិទ្ធៈវិចិកិច្ឆាសទ្ធាសតិហិរិអុត្តបៈអលោភៈអទោសៈតត្រមច្ឆត្តតាកាយបាសសតិចិត្តបាសសទ្ធិកាយលហុតាចិត្តលហុតាកាយមុទុតាចិត្តមុទុតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយបាកុញ្ញតាចិត្តបាកុញ្ញតាទុកតាចិត្តទុកតាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈសរណាមុទិតាបញ្ញាស្ដាប់ទៅដូចចាំអស់ចឹងណាហ្នឹងហើយយើងបានសិក្សាមួយមួយបានចេតសិក2មែនទេភាសាចេតសិកគឺមានលក្ខណៈប៉ះផ្ទុកអារម្មណ៍នឹងហើយនឹងវេទនាគឺការសោយសុខទុក្ខនឹងឯងសោយសុខទុក្ខនឹងដែលយើងសន្មតទៅពេលយើងកើតទុក្ខពេលយើងសប្បាយពេលយើង stress ពេលយើងអីហ្នឹងគឺលក្ខណៈវេទនានឹងឯងឥឡូវថ្ងៃនេះយើងចូលទៅចេតសិកទី3សញ្ញាថ្មែបរៀនទៅជាមានអារម្មណ៍ថាខ្លាចរាក់ពេកមិនញាតញោមចេះអស់ហើយមិននេះមានអារម្មណ៍ថាបរៀនធរញាតញោមចេះអស់ហើយអញ្ចឹងណាឥឡូវទី3សញ្ញាសញ្ញាយើងប្រើដែរតើណោះពាក្យសញ្ញាមានផ្លាកសញ្ញាអីគេដាក់ឲ្យសម្គាល់ហ្នឹងហើយអញ្ចឹងបើខណ្ឌយើងប្រើពាក្យសញ្ញាយើងប្រើទៅលើស្អីដែលយើងមើលឃើញវិញតែសញ្ញាចេតសិកគឺជាតួសម្គាល់របស់នឹងសញ្ញាដែលយើងប្រើវាជារបស់ក្រៅទៅដូចសញ្ញាលេខបូក
សញ្ញាលេខដកអញ្ចឹងណាអានឹងរបស់ក្រៅដែលយើងយកទៅប្រើពាក្យសញ្ញារាល់ថ្ងៃក៏ប៉ុន្តែចំពោះសញ្ញាចេតសិកគឺប្រដាប់សម្រាប់សម្គាល់ហ្នឹងហើយជាធម្មជាតិម្យ៉ាងសម្រាប់សម្គាល់រឿងនេះរឿងនោះហ្នឹងហើយសម្រាប់សម្គាល់សម្រាប់ចាំអញ្ចឹងលីនីតិភេតិរមណੰសញ្ជានតិសអានចេះអស់យើងរៀនហើយរឿងបល័យនោះឬក៏បល័យដាក់អស់ហើយនីឥឡូវអាត្មាសួរមើលអាណាខ្លីអាណាវែងអាណាសកត់អាណាធ្ងន់ភ្លេចអស់ហើយមិនស្រួលឥឡូវនីលាតិភេតិរមសកត់មេណាំងធ្ងន់នឹងសាញ់សកត់ជាវេនាតិសាញ់ញ៉ាំងធ្ងន់កាត់ថ្វាជាវេនាតិតិនឹងសាញ់ញ៉ាវេនឹងណានៅចាំដែរតាប៉ុន្តែចាំក៏ល្អប៉ុន្តែល្អជាងចាំទៀតគឺយល់ហ្នឹងយល់ទៅថ្ងៃមិញស្មាបញ្យល់ថារវាងចាំហើយនឹងយល់ខុសគ្នាចាំគឺភ្លេចតែបើយល់អត់ងាយភ្លេចហ្នឹងព្រោះចាំយើងកំណត់ចំណាំសញ្ញាស្អីមួយគេប្រាប់មកអូអាហ្នឹងសញ្ញាអីអាហ្នឹងសញ្ញាអីវាគិតទៅរឿងអារឿងខាងក្រៅក៏ប៉ុន្តែដល់ឲ្យយល់វាជាយើងហ្នឹងហ្មងវាផុសចេញមកយល់ធម្មជាតិអញ្ចឹងការចងចាំនឹងជាធម្មជាតិដែរណាព្រោះយើងតើកាលណាយើងនិយាយថាអោធម្មជាតិអើយនឹងមានរាប់ខ្លួនឯងចូលទេអត់ទេណែណែហ្នឹងហើយអញ្ចឹងបានទៅប្រែអង់គ្លេសពួកបរទេសឡើងវិញទៅច្បាប់ធម្មជាតិ law of nature ទៅប្រែអញ្ចឹងនោះទៅមិនអត់មិនក៏ពុទ្ធទៅរៀន nature វិញទៅយើងផ្សំតាមអាពាក្យខ្មែរនោះដល់ប្រែអញ្ចឹងស្ដាំបានដូចឆ្លងទន្លេ across the river ណាប្រពន្ធឆ្លងទន្លេមែនទេណាប្រពន្ធជួបជើងពោះ need across the riverនឹងនឹងអសស្នេកនឹងជឺពោះចាំមិនមានរឿងញោមនៅអាមេរិកមួយគាត់ទៅរីកាប្រាប់ប៉ូលីស one come one go ភឹមអូខេគេប្រាប់ពីអាក់ស៊ីដិនប៉ុន្តែប៉ូលីសគាត់កាត់យល់ដែរនឹងធម្មជាតិឥឡូវសួរថាដូចម្ដេចដែរថាធម្មជាតិតែនៅក្នុងន័យធម៌ធម្មជាតិ
ធម្មៈហើយនឹងជាតិជាតិនឹងប្រែថាកើតឬក៏មានអញ្ចឹងដល់ធម្មៈនឹងធម្មតាមានស្អីដែលវាកើតធម្មតាអាហ្នឹងឯងធម្មជាតិហ្នឹងឯងកើតធម្មតាហើយធម្មតាមានលក្ខណៈបែបម៉េចមានន័យថាវាកើតពីបច្ច័យរបស់វានោះយើងអត់ទៅបខំវាកើតឡើងកើតពីធម្មតារបស់វាដូចជាសញ្ញាអញ្ចឹងឥឡូវយើងបខំឲ្យចាំចេតសិក52ឲ្យយើងចាំអាតួចាំហ្នឹងគឺសញ្ញារបស់យើងហ្នឹងឯងជុំមិនវាអត់ចាំពីព្រោះអីសញ្ញាមិនមែនយើងទៀតជាធម្មជាតិមែនណាគ្រប់ក្រន់បច្ច័យវាបានវាចាំដល់ទិញគ្រប់ចង្វាក់វាបានវាចាំហ្នឹងបើតែទិញមិនគ្រប់ទេវាអត់ចាំគឺសញ្ញាហ្នឹងមានលក្ខណៈ3មួយដូចគូសលើថ្មឆ្លាក់លើផ្ទាំងថ្មមួយទៀតដូចគូសលើខ្សាច់មួយទៀតដូចគូសលើទឹកហើយញាតិញោមសញ្ញាអីមែនទេសញ្ញាយើងនឹងដើរតួមានពេលខ្លះដូចថ្មអញ្ចឹងទាំងអស់គ្នាណាដូចអាគេបចោអីហ្នឹងអូចាំគេបចោអញ្ចឹងឬក៏គេជពាក់លុយអញ្ចឹងឧទាហរណ៍អូងាយភ្លេចហីមែនណាណាបើជពាក់គេអាចងាយភ្លេចតែពេលគេជពាក់វិញហ្នឹងហើយហើយបើរឿងសាមញ្ញសាមញ្ញធម្មតាធម្មតាច្រើនតែសញ្ញាលើខ្សាច់ឬក៏សញ្ញាលើទឹកណាដូចរៀនធោះអញ្ចឹងសញ្ញាលើទឹកវាអសូវអត្រាក់ហ៎ណាហ្នឹងមកពីការអន្សមរបស់យើងហ្នឹងហ៎មកពីការអន្សមព្រោះអីកន្លែងហ្នឹងទីមួយថ្មចង់បញ្ជាក់ពីទី1ថាធោះទាំងឡាយជាអនត្តតាកលែងពាក្យនឹងព្រោះដែលព្រះអង្គសួរវិខទាំងឡាយថាតើសញ្ញាទៀងឬមិនទៀងឃើញណាវិខឆ្លើយថាមិនទៀងទេព្រះអង្គហើយចុះបើវាមិនទៀងអញ្ចឹងវាជាសុខឬជាទុក្ខជាទុក្ខដោយអត្ថតាំងនៅអត់បានណាហើយបងព្រះអង្គសួរថាចុះបើវាមិនទៀងហើយជាទុក្ខអញ្ចឹងគួរឬដែលប្រកាន់ថាអាសញ្ញានឹងជាអញសញ្ញានឹងជារបស់អញគួរប្រកាន់អញ្ចឹងអត់ទេបានព្រះអង្គបញ្ជាក់សង្កត់ទៀតថាត្រូវហើយភិក្ខុតាមពិតសញ្ញាការចងចាំរបស់យើងនឹងមិនទៀងអើជាអនត្តាមែនព្រោះអ្វីពីព្រោះសញ្ញានឹងវាចេះតែប្រព្រឹត្តទៅដើម្បីអាពាធមានន័យថាវាកើតឡើងហើយក៏វាទ្រមទៅវិញទៅចាំហើយក៏ភ្លេចទៅវិញទៅឃើញទេហ្នឹងហើយអាពាធមានន័យថាវាអត់តាំងនៅឯងវាលត់ទៅវិញដល់អញ្ចឹងម្យ៉ាងទៀតព្រះអង្គថាម្យ៉ាងទៀតក្នុងន័យមួយមានន័យថាសញ្ញានឹងវាកើតហើយលត់ទៅវិញអាហ្នឹងហៅថាអនត្តាដែរណាក្នុងអនត្តាមានន័យពីរមួយសញ្ញានឹងវាប្រព្រឹត្តទៅដើម្បីពៀតមានន័យថាកើតហើយវារលត់អត់តាំងនៅក្នុងអំណាចឯងម្យ៉ាងទៀតបុគ្គលមិនមានអំណាចថាសូមឲ្យសញ្ញារបស់អញហ្នឹងយ៉ាងនេះទៅសូមកុំឲ្យសញ្ញារបស់អញហ្នឹងយ៉ាងនេះឡើយអត់មានសិទ្ធិទេសូមកុំឲ្យភ្លេចអីអភិធម្មនឹងភ្លេចបាត់មែនទេហ្នឹងហើយហើយកុំឲ្យចាំអីអារឿងបាក់ចិត្តហ្នឹងឲ្យភ្លេចទៅអត់ភ្លេចលីង model ដែលមែនទេដូចគេស្គីលចំតបៅអញ្ចឹងហ្នឹងអត់ស្ដាប់ទេវាមិនស្ដាប់ប្រកបទេហ្នឹងហើយធម្មជាតិដែលឈ្មោះថាសញ្ញាព្រោះសេចក្តីថាចងចាំអារម្មណ៍ផ្សេងផ្សេងមានអូឃ្យូជ
ាដើមដូចយើងចាំតែខៀវថាក្រហមបៃតងអីហ្នឹងសញ្ញាហ្នឹងវាកត់សម្គាល់ឬគឺធ្វើនៅការកត់សម្គាល់ឬថាចំណាំចំណាំអញ្ចឹងមិនជួនកាលយើងជួបមនុស្សម្នាក់ជួបតែម្នាក់បែកគ្នាតិចភ្លេចតែបើយើងយើងជួបយូរស្គាល់យូរក្លេចផាច់ដឹងមកមែនទេតែបើជួបតែម្ដងប្រហែលប្រហែលភ្លេចហើយឆាប់ភ្លេចទៅវិញអញ្ចឹងសញ្ញានឹងចឹងវាទល់ទៅវិលច្រើនជុំបើថាចង់នឹងទិញអីឲ្យចាំវាទល់វិលច្រើនជុំអាហ្នឹងបើយើងប្រកបប្រកាសឲ្យលក្ខណៈចាំនឹងថ្មីប៉ុន្តែបើវាជាអារម្មណ៍របស់កិលេសវិញឆាប់ហ่าទីហោះជេរវឹបមកមកទោសៈនឹងកោតភពនឹងអាហ្នឹងដាមដូចថ្មចឹងវាខ្លាំងហ៎វាឆ្លាក់ទុកហ្មងណាហើយដូចស្អីដែលថាជាទីស្រឡាញ់ពិតប្រកបដូចគេនិយាយថា first love ងាយភ្លេចគឺវាដិតដាមមែនតើហ្នឹងហ្នឹងហើយព្រះអង្គក៏សំដែងនៅកន្លែងហ្នឹងថារឿងដែលមិនអាចបំភ្លេច4យ៉ាងទី1ស្ដេចដែលរាជាពិសាយដំបងអត់ភ្លេចទេដល់ជួបស្រីស្រីក្រោយមកច្រើនពេកភ្លេចអស់លីងដឹងណាខ្លះប៉ុន្តែដំបងឡាយហ្នឹងចាំមែនទេណ៎ដល់ច្រើនពេកស្ដេចដឹងណាណៃខ្លះភ្លេចអស់អង្គុយរាប់មិនដឹងមានជីគាត់ទុកទីភ្លេចអស់រាប់រយអ្នកប៉ុន្តែដំបងចាំហ្នឹងហ្នឹងស្មាវាអត់តន់អត់តន់បានអវិស័យគេអញ្ចឹងកាលណានិយាយដល់ពាក្យថាសញ្ញាយើងកុំយកពាក្យដែលយើងធ្លាប់ប្រើដូចរាល់ថ្ងៃយកមកគិតអាហ្នឹងអត់យល់ទេសញ្ញាគឺខាងក្នុងឯងសញ្ញាដែលយើងប្រើរាល់ថ្ងៃខាងក្រៅសញ្ញាបូកសញ្ញាដកសញ្ញាអីអាហ្នឹងខាងក្រៅឯងតែសញ្ញានេះគឺសំដៅទៅដល់តួនាមធម៌ដែលកត់សម្គាល់ជានេះជានោះចងចាំស្អីមួយអញ្ចឹងណាហើយបើចាំខុសហៅថាសញ្ញាវបលាស់ណាវបលាស់តែបើសម្គាល់ត្រូវអាហ្នឹងមិនមែនឈ្មោះអីហៅទេហៅតែរឿងវបលាស់វបលាស់ឧទាហរណ៍ដូចគ្រាន់តែសម្គាល់ថាមានកូនហ្នឹងយើងសម្គាល់ថានឹងជាកូនពិតហៅថាសញ្ញាវបលាស់ហ្នឹងទេពិតត្រឹមតែបញ្ញត្តិតែហ្នឹងបើយើងសម្គាល់ថាកូនហ្នឹងមានមែនហ្នឹងហៅថាសញ្ញាវបលាស់បុតជនយើងរស់នៅជាមួយនឹងសញ្ញាវិបលាស់ហើយអាសញ្ញាវិបលាស់ហ្នឹងឯងដែលធ្វើឲ្យកើតទុក្ខបើសិនបើរស់នៅដោយការកត់សម្គាល់ដោយត្រឹមត្រូវចំពោះធម្មជាតិធម្មជាតិណាកើតធម្មតាធម្មជាតិហ្នឹងវាលត់ទៅវិញធម្មតាអត់កើតទុក្ខឯងបើថាកូនកើតមកក៏វាធម្មតាស្លាប់ទៅវិញក៏វាធម្មតាអត់កើតទុក្ខឯងឃើញទេព្រោះធម្មជាតិតែមានធម្មជាតិតែរបស់ក្រៅណាយើងហងៃធម្មជាតិនៅរបស់ក្រៅប៉ុណ្ណឹងដល់កូនកូនមែននៅពេលដែលយើងយល់ថាយើងមានកូនមែនអីមែនដោយការសម្គាល់ហ្នឹងណាក្នុងអរិយវិន័យហៅថាបុគ្គលពេលប៉ុន្តែយើងហៅចឹងធ្ងន់ណាពាក្យពេលប៉ុន្តែពេលវាមានកម្រិតរបស់វាមានពាក្យពេលក្តោបនៃទាំងអស់ល្ងងអត់ដឹងសច្ចធម៌ក៏ហៅថាពេលមិនបាច់ធ្វើអាក្រក់ឯងមនុស្សល្អចេះបេប៊ីបោះសត្វហ្នឹងណាជូតខ្ជូតហ្នឹងធ្វើតែល្អធ្វើតែល្អហ្នឹងប៉ុន្តែបើមិនដឹងសេចក្តីពិតរបស់ធម្មជាតិហ្នឹងព្រះអង្គហៅថាពេលដែរអញ្ចឹងបាត់ពេលចែកចេញជា3ទី1ពេលោ
ពេលលងពេលទូទៅគ្រាន់ថាល្ងងធម្មតាអត់ដឹងសច្ចធម៌ហ្នឹងហៅថាពេលឯងក្នុងន័យហ្នឹងហើយបើប្រព្រឹត្តអាក្រក់ទៀតហៅថាពេលលោខោថែមខោមួយខោមិនមែនខោស្លៀកទេណាគ្រាន់ថាពេលជាងធម្មតាបន្តិចហ្នឹងប្រព្រឹត្តអាក្រក់ដាច់សិលអីចេះចោះទៅណាហើយបើថាពេលកែមិនបានមកហៅថាអតិពេលលោអតិពេលលោអាក្រក់ក្រៃលែងនឹងប្រព្រឹត្តទុច្ចរិតសលាប់លួចឆក់ប្លន់អីចឹងណាហើយកែមិនបានហ្នឹងហៅថាអតិពេលលោប៉ិនញាតិញោមចំណាំថានៅក្នុងធម៌ដែលព្រះអង្គថាបុគ្គលពេលបុគ្គលពេលហ្នឹងក្តោបនៃទាំងអស់ហ្នឹងក្តោបនៃទាំងអស់ពេលអាក្រក់ខ្លាំងពេលល្មមពេលគ្រាន់តែល្ងងធ្វើល្អធម្មតាប៉ិនល្ងងអត់ចេះធម្មជាតិហ្នឹងអត់យល់ពីធម្មជាតិជីវិតតុបន់ស្រន់នេះនេះនោះពេលសពេលហ្នឹងហ្នឹងហើយប៉ិននៅក្នុងពាក្យព្រះអង្គដែលនិយាយគេស្ដាប់អត់ធ្ងន់ទេតែដោយសារភាសាខ្មែរយើងតែនិយាយពាក្យពេលវាធ្ងន់ព្រោះយើងជេរយើងជេរគ្នាអាពេលឃើញទេអាពេលអាថោកអាពេលជួនពេលប៉ិនតាមពាក្យវាហ្នឹងប្រពន្ធនិយាយអត់ធ្ងន់ទេដូចជាអាសេវនាជាពេលលានហ្នឹងមិនសែបគប់បុគ្គលពេលបុគ្គលពេលរៀបអីខ្លះណាណានាំយើងទៅផឹកស្រាណានាំយើងទៅដើរលេងល្បែងសុតបុគ្គលពេលងោះឃើញទេប៉ិនតែយើងស្ដាប់ទៅវាធ្ងន់ណានិយាយទៅច្រាស់មកវិញចុះលោកឯងបណ្ឌិតស្អីថានេះមកពីយើងអត់ចែកថ្នាក់ព្រោះតែកាលណាយើងនិយាយថាពេលវាអាក្រក់ខ្លាំងហ្មងដូចគេថាព្រះអង្គត្រាស់ថាម៉េចពតតាមัทធធនៈមัทធព្រោះថាបុគ្គលពេលតែងសម្គាល់ថាអញ្ចឹងអាសម្គាល់ថាមានកូនហ្នឹងព្រះអង្គថាហ្នឹងសម្គាល់របស់បុគ្គលពេលពតតាមัทធធនៈមัทធអិតិពេលោវិហញ្ញតិណាបុគ្គលពេលតែងសម្គាល់ថាកូនរបស់អញមានទ្រព្យរបស់អញមានណាអាការសម្គាល់សញ្ញាបែបហ្នឹងជាសញ្ញារបស់បុគ្គលពេលគឺរបស់បុថុជនហ្នឹងមកពេលកន្លែងហ្នឹងគឺហៅបុថុជនបុថុជនទាំងអស់ដែលអត់យល់បរមត្ថធម៌ហ្នឹងដែលសម្គាល់ថាអញមានកូនអញមានទ្រព្យហ្នឹងព្រះអង្គថាជាបុគ្គលពេលក្នុងអរិយវេទនេះជាបុគ្គលពេលមិនបាច់ទៅធ្វើចោលឯងមិនបាច់ទៅលួចប្រពន្ធកូនគេគ្រាន់តែអត់ដឹងហើយសម្គាល់ថាអញមាននេះអញមាននោះអញមាននេះអញមាននោះហ្នឹងហើយដោយការប្រកាន់ហ្នឹងហៅថាបុគ្គលពេលពេលកន្លែងហ្នឹងប្រែថាជាអ្នកមិនដឹងមិនប្រែថាអាក្រក់ឯងកុំប្រែពេលកន្លែងហ្នឹងថាអាក្រក់ពេលដែលព្រះអង្គហៅហ្នឹងគ្រាន់តែមិនដឹងពីដំណើរជីវិតហៅថាពេលបានព្រះអង្គបន្តទៀតថាម៉េចអត្តាហិអត្តណោណថិសំបីតែខ្លួនឯងនឹងគ្មានផងកូនទ្របមានមកពីណាព្រោះខ្លួនឯងអត់តែមានប៉ុណ្ណឹងហើយរស់ខ្លួនឯងមើលបើអញ្ចឹងម្នាក់ឃើញគេសរសេរអង់គ្លេសមកមួយគេសរសេរថា you have everything but you don't have yourself អានឹងស្តៀងធម៌ដែរគេនិយាយណា you have everything but you don't have yourselfបើមិនមែនតែនទៅធម្មជាតិក្នុងទីហ្នឹងបើប្រើពាក្យយូវានៅជាប់ទៀតបើយើងប្រើថាគ្រប់យ៉ាងគឺមានគ្មានតែខ្លួនឯងអាហ្នឹងបាននិយាយត្រូវអស់បើយើងនិយាយថា you have everything អាហ្នឹងធ្វើឲ្យប្រកាន់របៀបលក្ខណៈប្រកាន់ប៉ុន្តែបើនិយាយឲ្យត្រូវតាមធម្មជាតិថាគ្រប់យ៉ាងមានគ្មានតែម្យ៉ាងគឺខ្លួនហ្នឹង everything yeah butnot yourself អញ្ចឹងមានសញ្ញាមានទេមានការចងចាំមានទេបញ្ញាខណ្ឌមានទេមានក៏ប៉ុន្តែវាគ្មានតែខ្លួនទេ
ហើយខ្លួននឹងស្អីគេគឺការចាប់ប្រកាន់នៅក្នុងធម៌ហៅថាសកាយតិដ្ឋិនឹងសកាយតិដ្ឋិជាទិដ្ឋិមួយប្រកាន់ថាជាខ្លួនវាជាធម្មជាតិដែរអានឹងវាជាធម្មជាតិដែរតិចទៅយើងរៀនដល់ហើយយើងងល់ថ្ងៃហ្នឹងវាញ៉ៃញ៉ៃទៅសារចាំឲ្យអត់លែងនោះចាំអត់ត្រូវរឿងហ្នឹងបានបាក់ចិត្តណាស់ដូចយើងនៅស្រុកនេះអីអាត្មាគិតថាដូចមិនមែនកើតទុកព្រោះអត់បាយស្អីទេមែនទេប៉ុន្តែសារក៏សំកល់ខុសនឹងធ្វើកើតទុកមែនទេបាក់ចិត្តចេះបាក់ចិត្តចុះឆ្លោះគ្នាព្រឹកល្ងាចមួម៉ៅក្តៅក្ហាយថាមកពីសំកល់ខុសនឹងហ្មងហ្នឹងហើយហើយមិនបានយើងមករៀនធម្មជាតិដែលមានស្រាប់ក្នុងខ្លួនយើងមករៀនមួយហ្នឹងថាមកពីយើងចាប់ប្រកាន់អាធម្មជាតិថាខ្លួនយើងយូរហើយបើយើងអត់រៀនបំបែកវាទេយើងអត់អាចបំបែកការប្រកាន់របស់យើងបានអញ្ចឹងបើយើងត្រូវឲ្យឃើញថាធម្មជាតិមួយវាធ្វើការដូចគ្រឿងម៉ាស៊ីនអញ្ចឹងអាណានុតនាផ្សេងប៊ូស្តុងផ្សេងសបាប់ផ្សេងលាកាមផ្សេងស្អីទៀតហ្នឹងហើយឲ្យពីព្រោះយើងប្រកាន់ជាខៈអ្នកជាខៈអ្នកខៈអ្នកខោនឹងណោសរសេរទៅខេអ្នកប្រហែលថាជាដុំយើងប្រកាន់រហងាយសញ្ញារបស់យើងយើងរួមជាដុំជានិះនោះហ្មងជាដុំបញ្ញខណ្ឌទាំងមូលយើងអត់ចែកដកអត់ចែកយើងដកការប្រកាន់អត់បានខេអ្នកនឹងសរសខោហើយណោខោរះក៏បានមិនរះក៏បានមិនរះទៅឲ្យអានអ្នកទៅនឹងខេអ្នកនឹងតែមិនរះមុខអានខុនលើខេអ្នកមានន័យថាជាសំណុំណាជាដុំជាដុំមួយតែយើងមើលទៅអ្នកនេះអ្នកនោះមកដុំយើងអត់ញែកដល់អត់ញែកទៅកើតស្អប់ចាត់ស្រឡាញ់ដោយសារយើងផ្ដុំចូលគ្នាឥឡូវសំបីតែមុខយើងអញ្ចឹងណាអត់មានមុខណាគូឲ្យស្រឡាញ់គូឲ្យស្អប់អីមែនតើទៅប៉ុន្តែដោយសារយើងសម្គាល់ភ្នែកតាជាវានៅតំណឹងទៅយើងចាំមុខណឹងគូឲ្យស្រឡាញ់គូឲ្យស្អប់ស្អាតឬក៏កក្រិចអញ្ចឹងណាប៉ុន្តែអ្នកខ្ជូតនឹងក៏ដោយអ្នកដែលមើលទៅខ្ជូតនឹងក៏ដោយបវរកញ្ញាក៏ដោយបើញាតិយើងមើលតែមួយមើលតែភ្នែកយើងមើលភ្នែកនឹងវាចេញអីបែកវាណាឧទាហរណ៍ថាភ្នែកស្អាតចឹងដកភ្នែកមកដាក់ស្ពល់មក something wrong មែនទេអត់ស្អាតហ្នឹងដកច្រមុះមកវាចបន្តិចមកចេះមកហ្នឹងអាហ្នឹងបាននៅក្នុងពាក្យបាលីព្រះអង្គមិនឲ្យភិក្ខុហ្នឹងកាន់យកក្នុងនិមិត្តនិងអនុជញ្ញៈនិយាយទៅអត់សរសេរញាតិញោមអត់មានចង់ចេះណាអីពាក្យចឹងចឹងមែនទេសេឲ្យព្រោះជឿនកាលទៅយើងរៀនទៅប៉ះពាក្យចឹងចឹងឆាប់យល់ស្ដាប់លោកទេសឮតែលោកថាមិនដឹងស្អីគេនិមិត្តនិងអនុផ្សេងជាអ្នកចឹងបាននៅពេលដែលភិក្ខុហ្នឹងឧទាហរណ៍ឥឡូវអាត្មានិយាយបើមិននិយាយខ្ញុំអត់ដឹងប៉ុន្តែនិយាយទៅកុំល្អៀសអាត្មាក៏វាមិនសូវចង់ឃើញនិយាយប៉ុន្តែនិយាយឲ្យដឹងឧទាហរណ៍បើលោកមើលស្ត្រីឧទាហរណ៍មើលដើមទ្រូងគេហិពិនិត្យមើលអូរៀងអញ
ទ្រូងគេនឹងមិនឲ្យដាក់ចិត្តទៅក្នុងហ្នឹងណាអាហ្នឹងហៅថាមើលទៅលើអនុជញ្ញនៈយល់ទេមើលឲ្យកើតតម្រេចមើលទៅដៃគេអញ្ចេះកញ្ចក់គេអញ្ចេះអាហ្នឹងហៅថាអនុជញ្ញនៈនឹងរៀងគេអញ្ចេះចកេះគេអញ្ចេះទ្រូងគេអញ្ចេះស្ពល់គេអញ្ចេះអាមើលដើម្បីឲ្យវាច្បាស់ត្នេះត្នោះឲ្យកើតរាគៈនឹងឯងហៅថាអនុជញ្ញនៈនឹងឯងនឹងឯងហើយដល់មាននិមិត្តមានស្គាល់ថាជាប្រុសជាស្រីសំគាល់ថានៅនេះជាប្រុសនៅនេះជាស្រីអាហ្នឹងនិមិត្តត្រឹមតែអាលើហ្នឹងអត់តន់ត្រូវទៅហេក៏ប៉ុន្តែភិក្ខុបើមើលនៅក្នុងលក្ខណៈសម្លឹងមើលអនុជញ្ញនៈនេះការសម្លឹងហ្នឹងត្រូវបាត់ទុកគាត់នឹងឯងអញ្ចឹងមើលទៅសម័យទៅឃើញកញ្ចឹងកគេសស្អាតជាសម័យអញ្ចឹងណាអាហ្នឹងអត់ស្រួលទេប៉ុន្តែញាតិញោមដែលដឹងណារឿងហ្នឹងអាត្មានិយាយជាអៀននិយាយទៅដូចអៀនប៉ុណ្ដឹងយូរហើយរឿងហ្នឹងអត់ទេប៉ុន្តែបើយើងមើលធម្មតាបើស្រែកតាកតងគ្នាធម្មតាអត់មើលដើម្បីបង្កើតតម្រេចអត់អីទេគាត់មើលធម្មតាអញ្ចឹងដោយមានសតិស្មារតីអត់អីប៉ុន្តែមើលហើយវាហួសពីអាធម្មតាអានោះអត់អីទេវេញែកយកមកវិភាគយកមកវិភាគនឹងអាឥឡូវនឹងវិភាគថាងអាសាច់គេត្រឹមកនោះវាសប៉ុណ្្នឹងចុះខបន្តិចទៅហ្មងមិនចុះអាបន្តិចទៀតនោះវាមិនហ្នឹងហើយចុះអាកន្លែងអត់ឃើញវាមិនហិចជាសម័យអីម៉ាជិនមើលអញ្ចឹងអាមើលអញ្ចឹងឯងដែលអត់ស្រួលអនុជញ្ញនៈគឺម្ដុំឲ្យវាសប់កន្លែងបើយើងមើលលើនិមិត្តខាងស្គាល់ថានេះជាស្រីនេះជាប្រុសម្ដុំធំខាងកលិកទៅនេះស្រីនេះប្រុសយើងដឹងអញ្ចឹងហើយដល់មើលស្អាតល្អត្នេះត្នោះអីអញ្ចឹងទៅវាកើតអាការត្រេះរិះហ្នឹងហើយប៉ុន្តែធាតពិតទោះបីមិនគិតក៏ដោយក៏នៅជាអនុជញ្ញនៈដដែលប៉ុន្តែនិយាយវាលើសពីអ្វីដែលចង់បញ្យលចង់បញ្យលគាត់ថាការសម្គាល់ដឹងថាប្រុសស្រីហ្នឹងហៅថានិមិត្តអត់និយាយរឿងទោសឬមិនទោសទេដល់តែនិយាយលំអិតទៅដល់រាងកាយមានកន្លែងនេះម្រាមដៃម្រាមជើងវែងខ្លីកញ្ចក់វែងខ្លីស្អីស្អីទាំងអស់ហ្នឹងហៅថាអនុជញ្ញចិនៈហ្នឹងហើយប៉ុន្តែនិយាយទៅដល់រឿងជាប់ចិត្តរបស់ភិក្ខុហ្នឹងខុសពីអ្វីអាត្មាចង់បញ្យលអញ្ចឹងមិនមែនថាឲ្យតែមើលទៅលើអនុជញ្ញចិនៈសកាត់ទោសមែនទេវាទល់តែមានតម្រេចទល់តែគិតសម័យរឿងផ្ដេសផ្ដាសគួបសំហ្នឹងហើយមើលធម្មតាអត់អីហ្នឹងហើយចុះបើសំគាល់ទៅលើមនុស្សក៏អាចប្រើទៅលើវត្ថុអឺពាក្យមានច្រើនបើសិនជានិយាយថានិមិត្តនិងអនុជញ្ញនៈនិយាយរឿងមនុស្សរឿងអីចឹងទៅក៏ប៉ុន្តែបើនិយាយពាក្យថានិមិត្តទៅទេស្អីក៏ដោយឲ្យតែសំបីតែចិត្តវានិមិត្តឲ្យឃើញនេះឃើញនោះមានច្រើនន័យទៀតនិមិត្តនឹងមានច្រើនន័យដោយពេលចិត្តស្លាប់វិញមាននិមិត្តអីចឹងនៃផ្សេងទៀតប៉ុន្តែអាចប្រើលើដូចជាទូឡានឬក៏អាចប្រើបាននឹងជាស័កសំភារៈអីតិចថាអនុជញ្ញនៈបានណាគ្រឿងតូចតាចេះចឹងដោយរឿងភិក្ខុមួយអង្គចង់ឃើញទេវតាឬតែសំឡេងទេវតានោះ
សុំឃើញតិចមកព្រោះទេវតាអត់ឲ្យឃើញបើមនុស្សណាឃើញទេវតារាគៈចរិតនឹងស្លាប់ដាច់ខ្យល់ងាប់មិនដឹងស្អាតពេកដល់សុំតិចមកសុំធ្វើតែតិចសុំឃើញតែមុខឲ្យមើលណាដល់ពេលអញ្ចឹងទៅលោកថាឥឡូវបើមិនឲ្យឃើញឯងសុំមើលតែម្រាមដៃមួយបានកាលនឹងទេវតាប្រលិចតែម្រាមដៃឲ្យមើលបន្តិចស្រាប់តែលោកអ៊ីម៉ាជិនអូស្អាតចឹងអាចចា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 ឃើញឃើញទៅដល់ណានៃបាត់អាចិតនឹងវាចឹងយ៉ាប់អូខេឥឡូវយើងមើលមេរៀនយើងចឹងជាប់ហីម្ល័យសម័យចឹងដើម្បីឲ្យច្បាស់នៅអង្គធននឹងមួយត្រូវរៀនពីលក្ខណាតិចតោហ្នឹងគ្រឿងសម្គាល់បើយើងចង់ដឹងថាលក្ខណាតិចតកៈហ្នឹងស្អីថាលក្ខណៈសម្គាល់នៃធនហ្នឹងហ្នឹងមួយសញ្ជាណនៈលក្ខណាមានការចងចាំឬក៏សម្គាល់ជាលក្ខណៈទី2បណៈសញ្ជាណនៈបច្ចយៈនិមិត្តករណៈរក្សាមានការស្គាល់និងធ្វើនៅការសម្គាល់ទុកជាកិច្ចទីមួយស្គាល់ឬក៏ចាំនឹងឯងហើយសម្គាល់បន្តទៅទៀតអញ្ចឹងបានឃើញម្ដងចាំកណ្ដាយូយូឃើញញឹកកណ្ដាស្គាល់ច្រើនឡើងហ្នឹងហើយអញ្ចឹងវាមិនមែនត្រឹមតែស្គាល់ទេប៉ុន្តែឲ្យតែយើងនឹកច្រើនដងនឹកឃើញច្រើនដងជួបច្រើនដងអាការសម្គាល់ហ្នឹងវាកាន់តែដិតដាមទៅណាដូចជាងឈើទូនាទីរបស់វាហ្នឹងដូចជាងឈើធ្វើនៅសញ្ញាសម្គាល់ត្រង់ដើមឈើជាដើមមិនបានលើកជាងឈើទៅសម្គាល់ឈើព្រោះបើមិនមែនជាងឈើមើលដើមឈើមិនសូវស្គាល់ទេមែនទេថ្មកោតចាស់តាចាស់ចាស់ឈើគេកាប់ហើយអាហើយហ្នឹងគាត់ដឹងថានេះដើមនេះអានេះដើមនេះអីថ្មមិនបាច់តែស្អីទេដើមអំពិលទឹកទៅកាប់ហើយលែងដឹងទៅមកឲ្យតែអាធ្វើកដាហើយព្រោះគាត់ដឹងពួកគាត់អ្នកជាងឈើណាពីផ្ដើមគាត់ធ្វើផ្ទះធ្វើអីឈើឲ្យតែមើលអស់ស្លឹកអស់អីនៅតែឈើហ្នឹងឃើញឈើមកសាច់ចឹងគាត់ដឹងស្អីហើយថ្មតាកាប់ចឹងហើយលែងដឹងពួកយើងមិនមែនជាងឈើយ៉ាងណាមិញសញ្ញាអញ្ចឹងវាធ្វើការសម្គាល់ចឹងចាំវាសម្គាល់ចឹងយថាកិហេតនិមិត្តវសិណអភិនិវេសករណបច្ចបថាណាឃើញបល័យស្រួលអានទេមានការអាស្រ័យនៅនិមិត្តតាមដែលបានកំណត់ទុកឬចាំបានជាអាការៈប្រកបអញ្ចឹងស្អីដែលវាចាំនោះវាទល់តែមាននិមិត្តមានជាសញ្ញាមានជាស្អីមួយបានសញ្ញានឹងចាំបានឲ្យវាទៅចាំអតតេចាំបានឯងវាទល់តែមានជាសភាវៈឬក៏ជារូបភាពអីមួយបានសញ្ញានឹងចាប់បានឧទាហរណ៍ថាឥឡូវញាតិញោមប្រាប់ថាមានកូនម្នាក់នៅអូស្ត្រាលីហើយថ្មអត់តន់មកណាឧទាហរណ៍ហើយថ្មអត់តន់ឃើញអត់តន់ជួបឯងអញ្ចឹងចាំថាជានរណាទេអត់ទេហ្នឹងទល់តែមានរបស់នឹងប្រកបអញ្ចឹងបាននេះនៅចុងបញ្ចប់នេះលោកបន្ថែមថាយថាឧបតិតវិស័យបតតឋានាមានអារម្មណ៍ដែលប្រកាសជាហេតុចិត្តអញ្ចឹងវាទល់តែអារបស់នឹងមកដល់ហ្មងបានសញ្ញានឹងចាប់បានយល់ហ្នឹងហើយជារូបក្តីជាសំឡេងក្តី
ដល់យើងស្ដាប់ទៅយូរស្ដាប់ភ្លាមដឹងតែសិនស៊ីសមុទ្រមកមែនទេប៉ុន្តែបើពីមុនគ្រាន់តែលើគេថាអូសមុទ្រជាងព្រោះប៉ិតយើងអត់បានស្ដាប់ផងចាំហ៎ដល់លើចម្រៀងចាំថាសមុទ្រទេអត់ទេទាល់តែធ្លាប់ប៉ះតិចយើងទាល់តែធ្លាប់ប៉ះក្លិនយើងអ្នកខ្លះប្រកែហាត់ក្លិនដឹងតែក្លិននេះក្លិននោះប៉ុន្តែវាទាល់តែធ្លាប់បានដឹងថាអូអានឹងក្លិនអីមែនទេនឹងរសជាតិចឹងដែរបើគេនិយាយថាស្ករស្ករមិនយកអត់បានភ្លក់ផងអត់ដឹងដល់តែធ្លាប់អញ្ចឹងវាទល់តែមកប៉ះបានសញ្ញាចាប់ទុកថាអូអានោះស្អីអានោះស្អីឃើញឃើញឃើញអា perception ហ្នឹងអាការចាប់ទុករបស់វានឹងជាតួរបស់សញ្ញាសញ្ញាបើយល់ឥឡូវនេះយើងក៏ទៅរៀនពីអីប៉ុន្តែផ្ដើមពីការយល់ពីអត់ទៅយើងរៀនគិតរឿយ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 ថាឲ្យតួនាទីទៅលើសញ្ញាសញ្ញាអញ្ចឹងនៅពេលហ្នឹងចាំឬភ្លេចយើងឈប់ខឹងខ្លួនឯងទៀតកុំត្អូញអូយរៀនចេះតែភ្លេចខឹងខ្លួនឯងទៀតកុំខឹងវាអញ្ចឹងឯងភ្លេចទៅល្អវោបើអាត្មាសួរញាតិញោមចាំអ្ហ៎ភ្លេចអស់ល្អព្រួយបានរៀនទៅសួរនេះអត់រៀនហ៎ក៏ថាមានអីភ្លេចមិនបានរៀនផងនឹងមិនដែរបានចំណាំផងបានអីភ្លេចអញ្ចឹងតែភ្លេចមានន័យថាធ្លាប់ដឹងហ่ะមានធ្លាប់ប្រទេសហើយបានហៅថាភ្លេចហើយបើមិនដែរប្រទេសមានស្អីភ្លេចមែនទេហ្នឹងទៅសួរអ្នកខ្លះថាមានភ្លេចភ្លេចរឿងអីបើមិនដែរចាំផងបើមិនដែរដឹងផងអានោះដូចបើយើងនិយាយឲ្យល្អមកវិញដូចរឿងអង្គតិកោក្នុងខ្លួនយើងអញ្ចឹងអ្នកដែលមានអង្គតិកោការពារខ្លាំងគឺធ្លាប់ឆ្លងដល់ធ្លាប់ឆ្លងអា immune system នៅក្នុងខ្លួនយើងនោះវាខ្លាំងវាវាយមេរោគឈ្នះបង្កើតជាអង្គតិកោណាបើអត់តាន់មានហ្នឹងអត់មានអង្គតិកោមានអីមិនល្អភ្លេចមានអីមិនល្អហ្នឹងហើយយើងឲ្យរឿងអាក្រក់អាក្រក់ហ្នឹងរៀនភ្លេចទៅតាមអាល្អហ្នឹងដែរទៅចាំពេកចឹងសញ្ញាមានតែប៉ុណ្្នឹងការចាំរឿងការសម្គាល់រឿងអីទាំងអីរឿងអីហ្នឹងជាសញ្ញាហ្នឹងហើយមានប្រយោជន៍ច្រើនណាស់នៅពេលណាដែលយើងដឹងថាអូការចាំនេះមិនមែនយើងជាធម្មជាតិបានជាចាំមកពីមានហេតុវាមកប្រកបឧទាហរណ៍ថាឥឡូវថាចាំជាងគេអាគេជេរចុះណាចាំហ៎សឹងអាចាំទាំងអាមុខគេធ្វើមិនខ្ចទៀតនឹងអាគេជិះពាក់លុយគេចាំដែរប៉ុន្តែនៅពេលណាដែលយើងដោះខ្លួនយើងចេញពីសញ្ញាលែងគិតថាសញ្ញានឹងជាយើងថ្មគិតថាមានប្រយោជន៍ច្រើនពីពាក្យប៉ុននឹងការសម្គាល់ចាំរឿងអីរឿងអីចាំក៏ចាំទៅគិតក៏គិតទៅអញ្ចឹងបានអ្នកខ្លះចេះថាធ្វើម៉េចកុំឲ្យចាក់កុំឲ្យវានឹកឃើញអានឹកឃើញទួសញ្ញាហ្នឹងឯងណាវាអត់ភ្លេចថាធ្វើម៉េចដើម្បីកុំឲ្យចាំអាហ្នឹងមកពីយើងអត់យល់ថាសញ្ញាជាធម្មជាតិបើយល់ថាសញ្ញានឹងជាធម្មជាតិឲ្យវាចាំទៅបើវាមិនភ្លេចឲ្យវាចាំទៅតែឲ្យឃើញថាសញ្ញានឹងមិនអញទេវាជាធម្មជាតិអញ្ចឹងដកខ្លួនយើងចេញហ្នឹងថាដកខ្លួនយើងចេញគ្រាន់តែពាក្យទៅវាអត់ខ្លួនទៅហើយគ្មានស្អីមកដកផងដល់ឃើញអាសញ្ញាអាចាំចាំរឿងអាក្រក់ឧទាហរណ៍ថាមានសង្សារគឺក្បត់ចិត្តអញ្ចឹងវាចាំអាពាក្យគេសន្យាវាយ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 
វាយហេតុអីណាអសញ្ញាសួរនឹងមករហូតវាយកាលនោះមិនក៏សន្យាហ៎នឹងពាក្យនោះទៅណាអស់ទៅនឹងហេតុអីអានឹងមកអត់យល់នឹងអត់យល់ហ្នឹងអត់យល់អត់យល់នៅដកសញ្ញាចេញបាត់តែយល់ដកសញ្ញាចេញដល់ដកសញ្ញាចេញថាវានៅធម្មសញ្ញាណានៅតែធម្មការចងចាំអញ្ចឹងសញ្ញាសួរហ្នឹងវារៀបស៊ូចេញដល់យើងយល់ថាអឺអាហ្នឹងវាចឹងឯងវាយមកពីយើងអត់ព្រមថាមិនបានវាអញ្ចឹងឲ្យតែសួរថាមិនបានអញ្ចឹងមិនបានអញ្ចឹងមានតែយើងអត់ព្រមហើយដល់អត់ព្រមលទ្ធផលឈឺឈឺឈឺនៅសួរទៀតសួរតតតអត់ចម្លើយសួរសតតតអត់ចម្លើយគេអត់លក់ទេចឹងបានប្អូនស្រីម្នាក់នៅស៊ីដនីហ្នឹងមិនដឹងថាគាត់បានជាហើយនៅលែងឃើញតាកតួមកឲ្យការមុននិយាយមួយអាត្មានឹងយំ40នាទីគាត់ដូចថាជួយអ្នកនៅស្រុកខ្មែរជាកំឡោះចឹងណាហើយគាត់ឧបត្ថម្ភពេលឲ្យមករៀនមកសូត្រចឹងទៅឲ្យរស់នៅដូចប្តីប្រពន្ធហ្នឹងឡើងមួយឆ្នាំហើយហើយដល់នោះគាត់ហ្នឹងហើយគាត់ចង់លាក់ទេរឿងហ្នឹងគាត់ឲ្យអាត្មានិយាយប៉ុន្តែគាត់មិនចង់បំផ្លាញកិត្តិយសគេដែរគាត់និយាយថាទូទៅណាណាក៏ណាទៅណាហ្នឹងហើយនោះនៅតែថាត្រូវការអញ្ចឹងប៉ុន្តែដល់ទៅនោះគេលបទៅដងប្រពន្ធណោអញ្ចឹងគាត់សួរថាវាយវិញវាយហើយវាយគាត់ណាគាត់បោបាច់គាត់បោបាច់ខ្ញុំខំទៅធ្វើល្អធ្វើបុណ្យឯណាក៏ខ្ញុំទៅដែរទូធ្វើបុណ្យនេះណាខ្ញុំឧទ្ទិសបុណ្យមិនមែនតែឲ្យញាតខ្ញុំទេខ្ញុំឧទ្ទិសបុណ្យឲ្យញាតគាត់ទៀតសូមឲ្យញាតគាត់នឹងជួយបង្វែរចិត្តគាត់កុំឲ្យខូចពេកឃើញទេបុណ្យគាត់ហ្នឹងបុណ្យអញ្ចឹងហ្នឹងគាត់ថាបុណ្យហ្នឹងខំធ្វើណាស់ជូនពរគាត់បន់ស្រន់ឲ្យគាត់សពគ្រប់អស់ហើយវាយវាយឃើញយើងដែលយើងរៀនធម៌ខ្លះខ្លះសួរថាវិធីដែលគាត់ធ្វើនឹងត្រូវទេអត់លីង completely wrong ធ្វើប៉ុនមិនមែនធ្នូទេណាប៉ុនបល័យថាបញ្ញាបញ្ញាប្រែថាពេញពេញដោយភាពសុខសានក្នុងចិត្តណារួចទៅបានយើងឲ្យគេកើតឧទាហរណ៍យើងឲ្យទៀនមានន័យថាយើងពេញហើយយើងឲ្យគេឲ្យដោយអត់សមចាឲ្យសមពេញអត់អត់ពេញអញ្ចឹងបានអ្នកធ្វើប៉ុនសូម្បីតែពាក្យប៉ុនហ្នឹងអត់យល់ដែរឲ្យតែប៉ុនឲ្យឲ្យប្រាថ្នាមកវិញអត់យល់ប៉ុនទេប៉ុនគឺឲ្យមិនបានឲ្យយើងវាពេញពេញអីឧទាហរណ៍វាបើយើងនៅខ្វះយើងឲ្យគេអាកាសហ្នឹងបល័យថាបញ្ញាប៉ុនប៉ុនហ្នឹងសង្ស្គ្រឹតទេប៉ុន្តែពាក្យថាប៉ុនគឺពេញចម្រើនមេត្តាទៅគេកើតមកពីក្នុងចិត្តពេញដោយមេត្តាហ្នឹងបានចម្រើនកើតឲ្យអភ័យបានមកពីចិត្តនឹងអត់មានសេចក្តីប្រកាន់ចិត្តនឹងធំទលាយបានឲ្យគេកើតស៊ីគឺវាពេញពីក្នុងទៅពេញដោយសេចក្តីល្អអត់មានខ្វះអត់ជ្រួលច្បល់អត់មានខ្វះចិត្តបុណ្យគឺចិត្តទលាយចិត្តឲ្យមានចិត្តយកមកវិញឯងជប់ទៅដល់ស្វែងគុំព្រះអង្គព្រះអង្គឲ្យសុំឲ្យតបិនឹងគុំខូចពេកចិត្តខ្វះឬក៏ចិត្តពេញចិត្តខ្វះចិត្តនឹងចិត្តទៅសុំសោះជាថាទៅធ្វើបន់ខ្វះតាំងពីសុំខ្វះតាំងពីចេញពីផ្ទះទៅតាំងពីដើមមកទៅពេលទៅស្ងាត់ទៅសុំមកព្រះអង្គវិញ
នៅសុំលោតនឹងហ្នឹងហើយហើយដល់ហើយវាជាលក្ខណៈតណ្ហាអាសុំហ្នឹងជាលក្ខណៈតណ្ហាហើយដល់ទៅតណ្ហាអញ្ចឹងហើយអ្នកដែលអត់យល់ធូរនៅពេលស្មាបយល់អញ្ចឹងគាត់ថាមិនក៏លោកមិនអោយគេប្រាថ្នាថាមែនទេប្រាថ្នាទៅមានហាមិនណាប៉ុន្តែអាការប្រាថ្នាបែបហ្នឹងវានាំឲ្យយើងមានទុក្ខមិននាំឲ្យយើងបានសុខទេព្រោះកាលណាវាមិនបានដូចចិត្តលទ្ធផលគឺទុក្ខពាក្យថាប្រាថ្នាមិនបានដូចចិត្តកើតទុក្ខមិនមែនប្រាថ្នារឿងអាក្រក់ទេអាប្រាថ្នារឿងល្អក៏ដោយប្រាថ្នាទៅធ្វើបុណ្យហើយប្រាថ្នាចេះហ្នឹងឲ្យតែលក្ខណៈតណ្ហាវាសុទ្ធតែជារឿងគល់នៃសេចក្តីទុក្ខព្រោះបើវាមិនបានដូចចិត្តកើតទុក្ខមានតែលួចគេអីប៉ុន្តែទៅដល់បត់សូមព្រះអង្គឲ្យសូមអដែងណែទូភិក្សាមួយព្រះអង្គនឹងឃើញវាញាអញ្ញាយអត់អើបានហើយឃើញគេវាញាអញ្ញាយតទៀតអត់អើនាងហ្នឹងខំទៅបំរើគេប្រមាណឆ្នាំបានសពុតកម្ពុលមកឃើញភិក្ខុមួយអង្គហ្នឹងចោលលួចជីវរអស់ប្លន់យកអស់ស្លៀកស្លឹកឈើក៏ប្រគេនៅក្នុងទៅហើយប្រាថ្នាថាម៉េចប្រាថ្នាថាកើតជាតិណាណាប្រុសណាឃើញហើយកុំអោយទប់ស្មារតីបានប្រាថ្នានេះប្រាថ្នាធ្វើបាបខ្លួនឯងស៊ីអឺមិនមែនមានន័យថារាល់ការប្រាថ្នាអត់បានទេប៉ុន្តែឲ្យសមគួថាតើហេតុរបស់វាអាចនឹងបានអត់ឧទាហរណ៍ឥឡូវយើងប្រាថ្នា Land Cruiser ឬ Galaxy S1 យើងប្រាថ្នាហើយក៏យើងរលុយទៅទិញទៅអញ្ចឹងបើមានលុយគ្រប់វាបានទេនឹងហើយបើប្រាថ្នាឲ្យកុំធ្វើការមកអីរឿងនាងអមាតន្តីនឹងប្រាថ្នានឹងប្រាថ្នាធ្វើបាបខ្លួនឯងរហូតដល់បានជាព្រះរហន្តីក៏នៅតែគេធ្វើបាបឃើញណាដោយអំណាចតណ្ហាឃើញណាមើលអត់សូវលឿនអ្នកសំដែងអាកន្លែងកើតជាតិអញ្ញាអញ្ញៃយកកូនឯងឯនោះនាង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 នោះបលវណ្ណានោះចុងក្រោយបលវណ្ណានឹងអីហ្នឹងហើយពីមុនអមាតន្តីស្រីឲ្យគេឈួតនោះហើយហ្នឹងហើយឃើញទេហើយដល់កើតមកហ្នឹងហើយអញ្ចឹងបានអាត្មាអាណិតស្រីអូយអាណិតអងហើយអាណិតអញ្ចេះអាណិតមិនដែលស្រឡាញ់ខ្លួនឯងទេទៅឲ្យគេស្រឡាញ់ខ្លួនទៅវិញតែបើខំធ្វើច្រមុះផងខំចាក់ភ្នែកផងចំចាក់ចកាផងខ្លះហ្នឹងលួយអស់ហេះបបោមម៉ត់ឲ្យដូចស្អីឲ្យដូចអាន់ជេលីណាហេះមានអីចាក់តូរួចស្គួយដល់ដៃម៉ត់ជ្រូកអត់ព្រមស្រឡាញ់ខ្លួនឯងទៅធ្វើឲ្យគេស្រឡាញ់ទៅវិញហ្នឹងហើយអានឹងហើយអីតបើមឈឺយកឈើចាក់ភ្នែកខ្វាក់យកដៃខ្វះហឹមឯខំអើយខំទៅមកពីរូប
ទោសអាហ្នឹងមានទោសហ៎ហើយដល់ហើយទៅស្មើឃើញតែកើតទុកដោយសារតែរឿងហ្នឹងហើយនិយាយស្រីស្រីនៅនេះមិនសូវប្រហែលទេញាតិញោមនៅនេះមិនសូវប្រហែលយើងដូចអ្នកធននៅអាចរណែនៅនេះបើនៅអ្នកសើអាចន្ទីដឹងបើនៅកាននៅខ្មែរមុនមកនេះក៏ថាមុនទៅណាបើមិនបានដាក់បន្តិចដូចងាប់ដល់នេះស្មានអីធម្មតាធម្មតាទៅបានអស់មែនទេដូចលែងសើហើយសួរថាដល់ពេលយើងឈប់ខ្វល់ចឹងរៀងស្រាលខ្លួនស្រាលហើយធ្វើបាបតែខ្លួនឯងនោះហើយមានដើម្បីខ្លួនឯងដើម្បីសុបាយភ្នែកគេសោះហ្នឹងស្មានតែបានស្អីមកខ្លួនអត់លីងអស់លុយដើម្បីអាគេសុបាយភ្នែកឯនោះអីវាច្រឡំឃើញច្រឡំហ៎ឃើញច្រឡំហ៎ធ្វើបាបខ្លួនឯងហ្នឹងណាមើងងាយបន្តិចមិនបានទេណាប៉ះបន្តិចមិនបានទេប៉ុន្តែនិយាយពី please គេនោះអើកាគ្រីមអីកុំអោវាកាហាយស្រុកកាហាយហើយបាទនេះជាបាអឺកាពីកំណៅថ្ងៃអត់អីពូលាបទៅដូចអត់ឃើញស្អាតអីផងអានឹងគាត់កាពីហ្នឹងណាថាថានេះជាថ្នាំហ្នឹងហើយជាថ្នាំអាត្មាទៅពេទ្យពេទ្យស្ដីឲ្យទៅញយអាប្របោមាត់ក៏ព្រះមុខនេះវាលេចហ្នឹងពេទ្យហ្នឹងយកមកប៉ាតមុខអាត្មាពេញអានឹងបើយើងនិយាយតាមវិន័យអត់អីទេតាមវិន័យអត់អីព្រោះថ្ងៃនោះយើងអត់ធ្វើហ៎នឹងតែបើនិយាយពីផ្លូវចិត្តអត់រួចខ្លួនហ្នឹងវិន័យអត់ខុសទេព្រោះថ្ងៃនោះយើងអត់បានតែងមែននៅវាសល់ពីមុនណាអាក្លិនទឹកអប់ពីម្សិលក៏អត់អីដែរអត់អីប៉ុន្តែបើយើងប្រុងតាមពីថ្ងៃមុនហើយវារឿងផ្លូវចិត្តរបស់យើងតែថ្ងៃនោះឲ្យមានទោសព្រោះរឿងនោះអត់មានទេហ្នឹងហើយសាច់ចូលហ្នឹងប៉ុន្តែឲ្យខុសសិលមកអត់ខុសទេណាទៅទៀតនិយាយហ្នឹងធ្វើអីលែងកើតអស់ឡើយតាមពិតចំណេញដែរយើងជួបគ្នាទៅយើងនិយាយឲ្យវាច្បាស់ហ្នឹងហើយបាទបាទធម៌គឺជីវិតយើងហ្នឹងឯងទៅនិយាយទៅមានអីអញ្ចឹងបានដូចភិក្ខុសង្ឃនេះព្រះអង្គឲ្យកោសឲ្យអីហ្នឹងវាស្រួលមែនទេស្រួលហ្នឹងហើយបាទស្រួលតែអញ្ចឹងយើងចូលចិត្តការស្អាតយើងតាក់តុបតែងខ្លួនដើម្បីស្អាតខ្លួនយើងមិនមែនតែងខ្លួនដើម្បីឲ្យគេមើលឲ្យយើងថាយើងស្អាតទេតែមានតោអត់អឺតោះនៅក្នុងសិលអត់មានទេមិនបាច់តែងទេមែនទេណាមិនបាច់តែងក៏ដោយអាស្អាតស្រាប់ឲ្យពេញចិត្តហ្នឹងក៏លោភៈដែររៀនពីលោភៈទៅដឹងហើយមិនបាច់តែញាតញោមតែងទេគ្រាន់តែអាត្មាទាញជីវរមកស្បងមានអាចពោថ្មីហើយអាចាស់
ឯគិតតែទៅឆ្ងាញ់នេះដាក់ថ្មីឲ្យស្អាតតិចលោភៈហ្នឹងអោហើយឥឡូវថាមិនទាញអាថ្មីទេបណ្ឌិតចិត្តមែនទេណោះឲ្យតន់ចិត្តបាត់ដឹងថាចិត្តហ្នឹងខូចណាទាញមកអាចវរចាស់ក៏ដោយប៉ុន្តែយើងអត់មានទៅទេគឺជាលោភៈយ៉ាងស្រាលដែលយើងមើលអត់ឃើញព្រោះអីព្រោះយើងនៅជាប់មួយវាដែរហ្នឹងសាក់គេឆក់យកទៅមិនខឹងនោះស្អិតមួយវាតាមានចេតនាលះណាអត់មានទេអញ្ចឹងបានថាគ្រប់គ្រាគ្រប់ពេលវេលាហ្នឹងឲ្យតែអ្នកនិយាយមកខ្ញុំបាបក៏មិនធ្វើបន់ក៏ធ្វើថាគ្មានយល់ស្អីបន្តិចបាបហល់ថ្ងៃហ្នឹងហ្នឹងហ្នឹងហើយព្រោះគាត់ឲ្យញុំនៃបាបដល់ទៅលួចគេទៅធ្វើបាបគេពាក្យថាបាបនៅតែម្នាក់ឯងក៏អាចបាបដែរចុះពិខកទៅនៅក្នុងព្រៃតែម្នាក់ឯងនោះគិតអប់សុកមួមងក្នុងចិត្តហ្នឹងមានធ្វើបាបពីណាប្រកាច់ប្រកិនតែម្នាក់ឯងនោះក៏មានអកុសលចិត្តដែរដេកក្នុងមុងតែម្នាក់ឯងក៏អកុសលចិត្តដែរអាត្មាមានពេលខ្លះដេកក្នុងមុងម្នាក់ឯងប៉ុន្តែចិត្តទៅបើកមុងគេអនិយាយត្រង់ហើយញ៉េអូបាទមានសតិហ្នឹងឯងមានអីហ្នឹងប៉ុន្តែមើលពីក្រៅទៅដូចត្រឹមត្រូវណាស់អញ្ចឹងណាអញ្ចឹងបានព្រះអង្គនិយាយពីកុហកវាមានកម្រិតរបស់វាអាកុហកដាច់សិលចេញជាវាចាឬក៏កាយវិការឲ្យឃើញ trick អញ្ចឹងចុះមកប៉ុន្តែកុហកមួយទៀតកុហកដោយការប្រព្រឹត្តធម៌តែមើលខ្លួនឯងហ្នឹងអត់ស្អាតអីទេនិយាយទៅប៉ុននៅខាងមុខគេអង្គុយស្ងៀមសង្រួមឯញាតញោមអូជ្រះថ្លាណាលោកពងស្ងៀមប៉ុនដល់ពីក្រោយគេលះហិចលះហាចពេញនឹងឯងមិនដឹងស្អីហេតុអីបានថ្មឥឡូវថ្មបយលធោបរៀនធោក៏ដោយសំដែងធោក៏ដោយថ្មត្រូវសើចសើចថ្មឈប់គិតឲ្យញាតញោមស្គាល់ថាថ្មនឹងណាគេហេនឹងឯងហើយបើសិនជាខំធ្វើអាខំធ្វើមិនមែនយើងណាណាមិនមែនយើងដល់ថ្ងៃក្រោយស្រាប់តែអាត្មាទៅធ្វើស្អីងាប់ឯងស្មាគ្រាន់បើនឹងចេះចឹងសោះចឹងអាត្មាចង់ឲ្យញាតញោមយល់ថាអាត្មាមានសាច់មានឈាមធម្មតាដូចតែញាតញោមចឹងបើអាត្មានិយាយត្រូវសាច់សាច់ត្រូវអីអីចឹងព្រោះពីមុនពេលបរៀនភ្លាមអាត្មាធ្វើនិយាយត្រង់អាត្មាធ្វើនិយាយពីចាប់ដើមបរៀននោះគឺថានិយាយឲ្យសុភាពអត់មានសោចអត់មានអីក្រឹងក្រហមតិចតិចធ្នមទៀតឥឡូវអត់ទេចង់កែមចេញប៉ុណ្ណាក៏ព្យាយាមស្រែកវាដល់ពីមុនហើយឥឡូវខុសគ្នាហ្នឹងខុសគ្នាដូចមនុស្សផ្សេងគ្នាអញ្ចឹងហ្នឹងចេះស្ដាប់ទេលោកចាស់តែពីមុនហ្នឹងហើយចុងកាលមុនមិនមែនអាត្មាណាអាត្មាធ្វើតាមគេហ្នឹងនិយាយត្រង់អាត្មាធ្វើតាមលោកគ្រូកែហ្នឹងពីមុនមិនមែនអាត្មាណាដល់ស្ដាប់យូរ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 លបីទៅគ្រូកែមកធ្វើតាមគាត់បាត់ខ្លួនឯងលីងរឿងមានរឿង3ដែលអាត្មាកែមករកខ្លួនឯងវិញណាទី1អានប្រវត្តិសិនស៊ីសមុទ្រសិនស៊ីសមុទ្រគាត់ប្រាប់អិនរីគឺល្បីតែសមុទ្រទី2គាត់ប្រាប់ថាបងឯងសំឡេងល្អធម្មជាតិមកល្អកុំច្រៀងតាមនាំខ្ញុំតែច្រៀងតាមខ្ញុំច្រៀងច្រើនជាថ្ងៃក្រោយអាចចម្រៀងបងឯងគេថាខ្ញុំមកទាំងអស់យើងស្លាប់អស់ទៅមានណាមកតវ៉ាទេឯដងគាត់ល្អគាត់ប្រាប់ចឹងហើយមែនដូចអាបងគេងចាក់ថ្នាំនៅក្នុងពេទ្យធំស្មានតែសមុទ្រតាស្មានតែសមុទ្រ
ហ្នឹងហើយអឹងរីតាហ្នឹងហើយឃើញទេអហើយមួយទៀតអាត្មាពាក្យប្រូសលីពាក្យប្រូសលីគាត់ថាគាត់ច្អល់យ៉ាដល់មួយមើលដៃគាត់ក៏ទះក្បាលផាច់បើណែឯងឲ្យតែមើលម្រាមដៃយើងធ្វើម៉េចនឹងឃើញដមូនដែលយើងផាញ់ស្គាំងអាគាត់កាយវិការធ្វើមាវធ្វើស្រែកចេះយ៉ាអាហ្នឹងគ្រាន់តែហ្វមខាងក្រៅតាអាគាត់សរសេរក្បាច់គុណដាក់ក្នុងអាជីតកុនដូហ្នឹងមិនមែនអាហ្នឹងទេមែនអាហ្នឹងឯងអាហ្នឹងអាធ្វើត្រាប់តាមគេបានអាហ្នឹងឯងហើយមួយទៀតមើលអាគេសុភាជាខីជាខីច័ន្ទជាខីច័ន្ទហ្នឹងឯងគាត់ថាគាត់ថតដំបូងគាត់ខំធ្វើតាមប្រូសលីគេថាប្រូសលីលើកទី2ដែរណាគាត់អត់មានអាណាមើលគាត់មកគេចង់មើលគេមើលប្រូសលីមែនទេណាដល់ដល់ចរិតគាត់ចរិតកំមិចកំមើមកំមិចកំមើមដល់រឿងបន្តបន្តមកគាត់លោតតាមតែចិត្តគាត់លេងគេមើលគាត់ហើយដល់អ្នកធ្វើតាមប្រូសលីថាដូចដូចមានអាណាមើលទៀតមែនទេហ្នឹងអញ្ចឹងដល់អញ្ចឹងដល់ដល់ឃើញអញ្ចឹងអញ្ចឹងក៏មើលខ្លួនឯងជុំខ្លួនឯងដូចមិនមែនខ្លួនឯងហ្មងហើយធ្វើតាមសំឡេងលោកគ្រូគេដូចតើកាលនោះគេស្ដាប់ច្រឡំមកកោកមែនទេហ្នឹងហើយតែជុំចុះខ្លួនឯងនៅណាហើយដល់ពេលថ្មនិយាយធម្មតាវិញទៅបានក្មេងៗគេថាពីមុនគណៈអត់ចេះស្ដាប់ដល់សលេងខ្លួនឯងមិនចេះស្ដាប់នេះបានទឹកប្រហុកមួយទៀតមកតាមពិតបានអាត្មារស់ឃើញពាក្យមួយថាមនុស្សយើងមិនបាច់ធ្វើកម្មគេឡធម្មជាតិមនុស្សម្នាក់អ្នកសិតតែមានភាពល្អទាំងអស់ដូចនៅក្នុងសួនច្បារមួយអញ្ចឹងមិនបាច់ធ្វើឲ្យផ្កានេះឲ្យដូចផ្កានោះផ្កានោះឲ្យដូចផ្កានោះឯងផ្កាសិតតែខុសគ្នាអញ្ចឹងយើងទៅតម្រឹមសួនច្បារទៅថែសួនច្បារមិនបាច់ធ្វើឲ្យផ្កាដូចគ្នាប៉ុន្តែយើងគ្រាន់តែរៀបវាឲ្យល្អទៅវាល្អមួយមុខមួយមុខម្នាក់ឃើញអ្នកចម្រៀងពីដើមមានធ្វើដូចគ្នាណាភាកច្រើនមានសមន់ទៅតែគាត់ទៅប៉ែនរ៉មទៅតែគាត់ទៅរស់សេរីសធានដើរដកអញ្ចឹងទៅអីតិដាកណ្ដាកោះលងស្នែតែឯងអញ្ចឹងទៅហ៊ួយមាសសំឡេងមាសអញ្ចឹងទៅអូណាឈរនៅមាត់ទ្វារហ្នឹងស្មានតែអត់ទៅកូនយើងឆេងហ្នឹងនៅក្នុងទុកដាក់អើចេញវិញអពើអើយចេះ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 តោះលោកម្ចាស់បើទ្វារមកលោកឈប់ចាស់ខ្លាគុំជើងមែនតើវិញជើងអួតហ៊ួយទៅបោះទៅហ្នឹងហើយអញ្ចឹងបានពាក្យខ្មែរយើងថាបើបើលូកហុកទៅលូកឲ្យកប់មែនទេហ្នឹងហើយហើយបើតែខ្លាចទៅចូលចិត្តប៉ុន្តែយើងគ្រាន់តែខ្លាចអត់ហ៊ានចូលចិត្តកាន់តែខ្លាចឥឡូវដល់នៅចិត្តខ្មែរយូរទៅខ្លាចដែរអូនឹងកាយនិយាយផងអញ្ចឹងនៅកាយខ្លះដែរហ្នឹងហើយតែមិនបានទៅអញ្ចឹងទៅមិញនោះនិយាយរឿងអីហ្នឹងហើយឥឡូវហ្នឹងមានអ្នកសំណូមពរឲ្យអាត្មា
ចង់ឲ្យក្បួនគេថាធ្វើម៉េចដើម្បីនិយាយឲ្យគេយល់បើអាត្មាអង្គុយនឹកឃើញអាត្មាគិតថាមិនដឹងរកក្បួនអីឲ្យមានរូបមន្តអីដែលនិយាយឲ្យគេយល់ហ្នឹងប៉ិនថានឹកឃើញតែម្យ៉ាងដែលអាត្មាផ្ដើមនិយាយទីមួយមកវាយល់ខ្លួនឯងហើយទីពីរចង់ឲ្យគេយល់តែប៉ុណ្ណឹងក្បួនអាត្មាមានតែប៉ុណ្ណឹងអីលោកគេចំណាំគេជំនុំគ្នានៅក្នុងសមាគមគេជំនុំគ្នាស្ងល់ថាចុះអាត្មាចេះលើកឧទាហរណ៍ពីនេះពីនោះត្រៀមទុកអត់អាត្មាដែរត្រៀមប៉ិនអញ្ចឹងហើយបានយើងនឹកឃើញថាព្រះអានន្ទស្ដាប់យល់ធម៌មួយបែកទៅជា60,000នៃអាយល់មិនមែនចាំណាយល់បែកតែយល់បែកមិនមែនបែកឆ្វេងណាបែកត្រៃហ្នឹងហើយមានការសង្កល់ច្រើនពីព្រោះនៅពេលដែលយើងយល់មួយគំនិតដែលយើងត្រូវនិយាយនឹងច្រើននៅក្នុងពេលតែមួយហ្នឹងអញ្ចឹងបើពេលញាតិញោមសួរមកយ៉ាងច្រើនអាត្មារៀងវគ្គតែពេល1ភាគ3នៃញាតិញោមសួរខាន់សួរចប់ចម្លើយមកហើយហ្នឹងហើយដូចសំណួរមួយដែលអាត្មាអត់ដែរគិតហើយជាសំណួរដែលគេមិនដែរសួរដូចគេសួរថាពុទ្ធថាស្អីស្អីកើតពីហេតុវាមិនមែននៅលើពេលវេលាថ្ងៃខែអីទេនឹងតែធ្វើល្អល្អហើយចាំមិនមានពេលខ្លះព្រះអង្គថាមិនតន់ជាពេលវេលាទេព្រះអង្គរងចាំពេលនេះរងចាំពេលនោះដែរព្រោះឥឡូវនេះមិនតន់គួរដល់ពេលទេអាហ្នឹងមិនពេលវេលាដែរសំណួរនឹងរហូតដល់គាត់សួរចប់បានមកហើយឆ្លើយឃើញហើយញោមឆ្លើយមើលឆ្លក់ស្បាប់ស្មានៅកន្លែងហ្នឹងឆ្លប់អីដែរមិនតន់ស្ដាប់ទេពួកព្រះអង្គថាពេលណាក៏ដោយឲ្យតែសត្វលោកប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះជាមានគុណល្អអត់មានទៅសង្ឃឹមតែថ្ងៃនេះល្អថ្ងៃនេះមិនល្អប៉ិនហេតុអីបានមានពេលខ្លះព្រះអង្គថាពេលនេះមិនតន់ជាឱកាសចាំចាស់បន្តិចចាំគាត់ចាស់បន្តិចព្រោះនៅក្មេងអីចឹងលោកអបនិស័យមិនតន់ដល់អាហ្នឹងមិនរួមចាំពេលហ្នឹងអាហ្នឹងវីវោហ្នឹងហ្នឹងហើយអាហ្នឹងថាមើលណាធាតុពិតវាមិនមកពីពេលដដែលមែនប៉ុន្តែសំខាន់ថាតើយើងបយល់គេមិនឲ្យយល់ព្រោះតើយល់ពីបរមត្តហ្នឹងទៅដដែលបើអត់យល់បរមត្តហ្នឹងនិយាយនៅអត់ច្បាស់ចឹងហ្នឹងប៉ុន្តែកុំនិយាយហ្នឹងឲ្យវែងឆ្ងាយបកហើយយើងរៀននេះសិនឥឡូវទី4ឲ្យបាន2អីទៅឬក៏3ទៅហ្នឹងចេតនាចេតសិកចេតនាយើងធ្លាប់លើពាក្យខ្មែរយើងក៏ធ្លាប់ប្រើដែរចេតនាជាតួចេតសិកជាធម្មជាតិផ្គងចិត្តឬក៏ចាត់ចែងដាស់តឿនសម្បយុទ្ធធម៌ដែលកើតព្រមជាមួយនឹងខ្លួនឲ្យធ្វើកិច្ចរបស់ខ្លួនមិនមែនកិច្ចរបស់វាទេគឺថាចេតនាហ្នឹងហាក់ដូចជាធម្មជាតិម្យ៉ាងដែលបញ្ញាក់ចេតសិកដតីហ្នឹងឲ្យធ្វើការរួមគ្នាធ្វើឲ្យរលឹកឬក៏ធ្វើឲ្យចេតសិកដតីហ្នឹងធ្វើការរួមគ្នាអញ្ចឹងបាននៅក្នុង
ពេលកម្មជួនកាលហៅថាកម្មជួនកាលហៅថាចេតនាអញ្ចឹងណាដូចយើងកំហុសហើយកំហុសចេតនាឬក៏កំហុសអចេតនាគឺគេសំដៅទៅលើតួចេតនាហ្នឹងដែលការបដោតទៅលើស្អីមួយឲ្យសម្រេចជាស្អីមួយអញ្ចឹងចេតនាហ្នឹងគឺជាគ្រឿងជំរុញសម្បយុត្តធម៌ឲ្យសម្រេចជាតួកម្មអីអីមួយតួចេតនាហ្នឹងហ្នឹងមើលពាក្យបាលីខាងក្រោមគេអាចយល់ជាងមុនចេតេតិអត្តនាសម្បយុត្តធម្មេអារមណេអភិនន្តហតិសង្ខសង្ខតាភិសង្ខរណេវាភិបារមាបច្ចតិតិចេតនាចឹងនឹងអាពាក្យចេតនាវាមកពីពាក្យច្រើនចឹងបូកបញ្ចូលគ្នាចេញជាពាក្យនឹងមួយនឹងធម្មជាតិដែលឈ្មោះថាចេតនាព្រោះអត្ថតាំងចិត្តគឺញ៉ាំងសម្បយុត្តធម៌ឲ្យព្រមព្រៀងជាមួយនឹងខ្លួនក្នុងអារម្មណ៍ឬដែលឈ្មោះថាចេតនាព្រោះអត្ថាអត្ថាមានសេចក្តីថាដល់នៅសេចក្តីខ្វល់ខ្វាយក្នុងការតតែងធម៌ដូចជាសង្កតៈអត់យល់លិញទេឥឡូវកុំនិយាយតាមនឹងច្រើនពេកមកបយល់ល្មងចង់ទៅយករូបមួយបយល់ឧទាហរណ៍នៅក្នុងនេះមានចិត្តសឹកច្រើននៅក្នុងចិត្តមួយដួងអញ្ចឹងណានេះហើយអាទាំងអស់ហ្នឹងទាំងតួចិត្តទាំងតួចិត្តសឹកដែលវាកើតព្រមគ្នានឹងឯងហៅថាសម្បយុត្តធម៌សម្បយុត្តធម៌មានន័យថាវា associate អង់គ្លេសគេប្រើពាក្យថា associate withហ្នឹងហើយ associate with អញ្ចឹង dhamma ធម៌ដែលវា associate with each other ធម៌ដែលវា associate ជាមួយគ្នាហ្នឹងហៅថាសម្បយុត្តធម៌ដែលវារួបរួមគ្នាដែលវាសម្បយុត្តជាមួយគ្នាវាមិចចូលគ្នាហ្នឹងហៅថាសម្បយុត្តធម៌ហើយចំណាំមើលថាសម្បយុត្តធម៌ហ្នឹងនិយាយតែចិត្តនិងចេតសិកឯងចេតសិកនិងចេតសិកចិត្តនិងចេតសិកហៅថាសម្បយុត្តធម៌បើជាមួយរូបអត់មានសម្បយុត្តកើតទេអាចហៅថាសហជាតិហ្នឹងសហជាតិបើវាកើតព្រមគ្នាអញ្ចឹងនៅក្នុងហ្នឹងដែលពាក្យមិញថាញ៉ាំងសម្បយុត្តធម៌ដែលកើតជាមួយខ្លួនហ្នឹងឲ្យធ្វើកិច្ចរបស់ខ្លួនហាក់ដូចជានៅពេលដែលចេតនាហ្នឹងវាអត់កើតឡើងអាអ្នកដតីទីនេះវាអត់ធ្វើការអីទេអញ្ចឹងណាក៏ប៉ុន្តែនៅពេលដែលចេតនាហ្នឹងកើតឡើងវាបញ្ញាក់អាដតីទៀតនឹងឲ្យវាកើតឡើងដូចគ្នាឲ្យវាព្រឹបទាំងអស់គ្នាហាក់ដូចដាស់គេអញ្ចឹងធោះហ្នឹងមានតួនាទីអញ្ចឹងអញ្ចឹងហើយបានជានៅក្នុងចេតសិកទាំងអស់តួកម្មអត់ហៅរឿងអីផ្សេងហៅតែតួចេតនាហ្នឹងពួកវាអ្នករំលឹកគេឲ្យទៅធ្វើកម្មជាមួយវាអញ្ចឹងណាពួកចេតនាជាតួកម្មចេតនាជាតួកម្មអញ្ចឹងវាមិនមែនតែម្នាក់ឯងឲ្យកើតជាកម្មទេតែវាធ្វើឲ្យអ្នកសម្បយុត្តធម៌ទាំងអស់ហ្នឹងធ្វើការជាមួយវាសម្រាប់ទៅជាកម្មអីមួយជាអំពើអីមួយបានដូចពាក្យនិយាយមិញអញ្ចឹងថាដែលឈ្មោះថាចេតនាព្រោះការផ្គងឬក៏ញ៉ាំងសម្បយុត្តធម៌ដែលកើតជាមួយខ្លួនហ្នឹងឲ្យធ្វើការរបស់ខ្លួនធ្វើការរបស់ខ្លួនមិនមែនធ្វើការរបស់ចេតនាហ្នឹងទេសញ្ញាឲ្យចាំភាសាឲ្យប៉ះផ្ទុកវេទនាឲ្យសោយអារម្មណ៍អហេរិកៈឲ្យខ្មាស់មិនឲ្យខ្មាស់បាបទិដ្ឋិឲ្យយល់ខុសលោភៈឲ្យជាប់ជាពាក់
គឺឲ្យវាកើតឡើងចឹងហ្មងនឹងអាដាស់ឲ្យវាធ្វើការរបស់ខ្លួនវានឹងហ្មងហ្នឹងហើយអញ្ចឹងអ្នកអាដាស់គេអានោះនិយាយរួមទៅដាស់គេឲ្យទៅធ្វើការងាររៀងរៀងខ្លួនតែជាមួយគ្នានោះណាចេតនាអញ្ចឹងហើយបានជានៅក្នុងលោភៈមូលចិត្តក៏ដោយទោសៈមូលចិត្តក៏ដោយឬក៏កុសលចិត្តក៏ដោយនៅពេលដែលនិយាយថាជាតួកម្មអត់យកចេតសកណាមកនិយាយទេយកថាចេតនាជាតួកម្មពីព្រោះអានឹងអ្នកដាស់គេឲ្យទៅធ្វើកិច្ចការសម្រេចចាប់បានខ្លះហើយអញ្ចឹងហ្នឹងហើយហ្នឹងហើយនិយាយរួមដូចអ្នកវ័យគួងហៅគេទៅធ្វើអីអញ្ចឹងហ្នឹងហើយដូចអ្នកវ័យជួងឲ្យសញ្ញាអញ្ចឹងចេតនានោះប្រមូលចេតសិកដែលមានក្នុងនៅក្នុងដំណើរទៅជាមួយគ្នាហ្នឹងហើយទៅមួយគ្នាទាំងចិត្តទាំងអីទាំងអស់វាអ្នកជំរុញនិយាយរួមអ្នកជំរុញឲ្យកើតជាកម្មមែនតើទៅប៉ុន្តែនៅក្នុងកន្លែងខ្លះក៏វាមិនសិតតែជាតួកម្មទេមានកន្លែងខ្លះវាជាវិបាកមានកន្លែងខ្លះវាជាអហេតុកៈអីចឹងដែរប៉ុន្តែវានៅតែធ្វើតួនាទីចឹងគឺធ្វើឲ្យគេធ្វើតួនាទីរបស់ខ្លួនហ្នឹងសញ្ញាឲ្យចាំអហេតុកៈកុំឲ្យខ្មាស់បាបឲ្យវាកើតឡើងជាមួយគ្នាហ្នឹងឃើញតែយើងរៀនទៅនៅពេលដែលផ្គងចេតនាធ្វើអីមួយមិនមែនអ្នកណាទាំងអស់ជាចេតនាចេតនាជាចេតសិកចេតសិកជាធម្មជាតិមួយដែលវាកើតឡើងហើយក៏រលត់ទៅអញ្ចឹងបានព្រះរហន្តលោកលែងចេះប្រកាន់សត្វលោកដោយសារអីលោកឃើញធម្មជាតិកើតនៅក្នុងរូបហ្នឹងអារូបកាយនេះតួរូបនេះក៏ធម្មជាតិអាតួចិត្តអាក្រក់ឬក៏ល្អនៅក្នុងនេះក៏ជាធម្មជាតិលោកខឹងអត់កើតទេមិនលោកអត់ចង់ខឹងទេតែខឹងមិនមួយធម្មជាតិនោះវាចង់ឯងវាចង់ឯងលោកឃើញរូបរាងកាយទៅធ្វើអាក្រក់នេះលោកឃើញគ្រាន់តែដូចតុក្កតាទៅគ្រាន់តែជាអាយ៉ងរបស់ចិត្តអាក្រក់ឃើញទេតួរូបកាយនេះព្រះអង្គហៅថាអព្យាកតៈទេរូបកាយហ្នឹងជាអព្យាកតៈអព្យាក្រិតអញ្ចឹងពាក្យថាអព្យាកតៈក្នុងទីហ្នឹងមិនមែនបាបមិនមែនបុណ្យបាបក៏មិនមែនបុណ្យក៏មិនមែនអញ្ចឹងដុំថ្មមួយដុំមានលក្ខណៈបែបណារូបរាងកាយនេះដូចគ្នាអញ្ចឹងវាអត់ជាតួតោសទេប៉ុនយើងឥឡូវស្អប់មិនដែលស្អប់ចិត្តទេយើងស្អប់តែមុខមែនទេមិនចិនមកឃើញមុខពេកនឹងចិនមកតួមុខមានអីអាក្រក់ឥឡូវដូចអង្គុលីមៀលពីមុនសម្លាប់គេមហាសាចោអោដល់ឈប់សម្លាប់ទៅប្រព្រឹត្តធម៌បានសម្រេចទៅមិនទៅជាព្រះរហន្តមានដូរមុខទេណូដូរតែផ្លូវចិត្តតែហ្នឹងហើយដូរតែផ្លូវចិត្តទេយើងក៏ចឹងដែរដើម្បីអភិវឌ្ឍខ្លួនយើងមិនទៅដូរមុខឲ្យទៅប្រសើរមិនទេមែនទេដូរទៅការប្រព្រឹត្តផ្លូវចិត្តដូរទៅផ្លូវចិត្តរបស់យើងមនុស្សល្អឬអាក្រក់ចេញពីក្នុងមកមែនឬរូបទេហ្នឹងហើយចឹងបានអ្នកខ្លះជេរគ្នាបង្អាប់គ្នាអានេះក្បាលរបស់អាលឹកបំផឹកក៏លួចអីមិនចេះឆាគ្នាគ្នាកើតមកគ្នាមានសិទ្ធិណាកំងមែនទេអាមនុស្សមុខចឹងឯងមិនដែលឃើញល្អសោះហ៎វាមិនមែនចឹងទេអ្នកខ្លះហ្នឹងតឿហ្នឹងមនុស្សហ្នឹងយ៉ាប់តែហ្មងសម័យពុទ្ធមានព្រះរហន្តតឿមួយអ្នកខ្លះគោមមែនប៉ុន្តែជាអរិយបុគ្គលនាងអីនាងខុចចិត្តរាអាហ្នឹងវិបាកកម្មចាស់ពីមុនមកតាហ្នឹងហើយហើយបើយើងមើលគេមនុស្សគ្រាន់តែរូបរាងកាយគ្រាន់តែមុខមិនស្អាតយើងមើលគេយើងហ្នឹងមិនមែននឹកល្អទេអត់យល់ថាល្អស្អីទេណាគេដងអ
អ្នកខ្លះគេថាអូតាឈ្មោះជាជាចុងឯងមិនដែលឃើញល្អមួយសោះអ្នកគេខឹងស្មាគេខ្លះគេថាអូតាមានឈ្មោះជាជាដូចអាម៉េចម៉េចមែនអង្គណឈ្មោះនោះណាបណ្ឌិតក្រោយពេលក៏ថាឈ្មោះទាំងអស់ហ្នឹងអ្នកខ្លះឈ្មោះថាអីសិគុណធាប្រហែលតែក្លិនល្អប៉ែអត់ងូតទឹកមកឈ្មោះគេដាក់សោះគ្នាមានយកមកពីកំណើតអីអត់ទេមែនទេបាទកាលណាសម្រាប់សម្កល់កុំអោយច្រឡំគ្នាប៉ណ្ណឹងអីមកដូចប្អូនថ្មាមួយអាវីហ្នឹងហើយឈ្មោះឈ្មោះវីហ្នឹងវាវក់វីណាហើយហ្នឹងហើយហ្នឹងអត់ជាទេឲ្យដាក់កំហេងកំហេងនោះទៅឈឺតែជឿជាងមុនហ្នឹងឥឡូវយើងទៅមើលលក្ខណៈតិចតកៈរបស់វាលក្ខណៈតិចតកៈរបស់ចេតនាចេតនាភាវៈលក្ខណៈមានការផ្គងចិត្តឃើញទេផ្គងចិត្តអញ្ចឹងចិត្តនឹងផ្សេងក៏ប៉ុន្តែធម្មជាតិនឹងវាលើកចិត្តឲ្យគិតលើកចិត្តឲ្យសម្រេចស្អីមួយបើនិយាយទៅដូចអាមាត់ធំនៅចិត្តស្ដាច់ឲ្យយបល់ដើម្បីឲ្យសម្រេចកិច្ចការអីមួយចឹងវាមិនមែនជាតួស្ដាច់ទេក៏ប៉ុន្តែវាជាឧបរាជមានអំណាចដែលស្ដាច់មិនអាចបដិសេធមិនវៃត្រាបានទេដែលមើលរឿងចិនហ្នឹងរឿងចិនមួយឧបរាជគេថាគ្រប់គ្រងស្ដាច់ស្រួលជាងធ្វើស្ដាច់ឆ្ងាយអ្ហាពួកខុសអីស្ដាច់អ្នកទទួលទេប៉ុនអ្នកបជាស្ដាច់ហើយស្ដាច់នឹងហ៊ាននិយាយពាក្យក្នុងចិត្តទៅចូលប្រគួននេះចូលប្រគួននោះមានមន្ត្រីមួយស្មោះត្រង់បានស្ដាច់នឹងថាម៉េចនេះទើបជាបលាំងពិតប្រកបរបស់យើងអង្គុយលើប្រគួនហ៊ាននិយាយពាក្យក្នុងចិត្តទៅចូលប្រគួនចេញពីនឹងមកសិតតែគ្នារបស់ឧបរាជទាំងអស់អញ្ចឹងអាចេតនានោះវាមានអំណាចដូចគ្នានឹងឧបរាជដែលអាចដាស់តឿនចិត្តនឹងឲ្យធ្វើនេះឲ្យធ្វើនោះហើយនេះមានការផ្គងចិត្តស្អីជាអ្នកផ្គងគឺតួចេតនាហ្នឹងធ្វើឲ្យចិត្តហ្នឹងសម្រេចជាស្អី No ទី2អាយុហនៈរក្សាមានការប្រមូលមកជាកិច្ចនឹងប្រមូលរួបរวมដូចអាមាត្រហ្នឹងដដែលហ្នឹងសម្រេចអីតាមាត្រថាម៉េចអឺឧបរាជនឹងថាម៉េចចឹងហ្នឹងហើយនៅមើលទៅក្រោមតែចិត្តមួយឯងក្រោមតែស្ដាច់មួយឯងប៉ុន្តែសម្រេចខ្លួនឯងអ្នកសម្រេចប៉ុន្តែមើលពីក្រៅទៅក្រោមស្ដាច់ទូបង្គំសូមប៉ុន្តែក្ហេមតិចស្ដាច់ឡើងញោបើតតួចិត្តតទេអត់មានសម្រេចអីចិត្តដោយអត្ថដឹងអារម្មណ៍តែប៉ុណ្្នឹងឯងចិត្តទៅសង្ឃវិធានបច្ចុប្បថាណាមានការចាត់ចែងជាអាការៈប្រកាសឃើញដូចអុចបរាជនឹងទៀតទេចាត់ចែងការងារឬជកិច្ចស្អីស្អីស្អីទាំងអស់ហ្នឹងហើយដូចជាជាងឈើធ្វើកិច្ចឲ្យសម្រេចហ្នឹងហើយសេសៈខន្ធតយៈបតតថាណាមានខន្ធ3ដែលនៅសល់ខន្ធ3នឹងស្អីគេវេទនាខន្ធសញ្ញាខន្ធវិញ្ញាណខន្ធជាហេតុច
ចិត្តអញ្ចឹងកម្លាំងរបស់ឧបរាជហ្នឹងគឺពលសេនានៅក្រោមខ្លួនឯងហ្នឹងដែលធ្វើគ្នាការមួយគ្នាហ្នឹងដូចអញ្ចឹងដូចអញ្ចឹងមន្ត្រីនៅក្រោមបង្កប់ទៅធ្វើការមួយគ្នាហ្នឹងជាកម្លាំងរបស់គាត់កងតបដែលគាត់ក្រាប់ជាកម្លាំងរបស់គាត់ដូចគ្នាអញ្ចឹងថាខណ្ឌវាកើតរួមគ្នាមាន4អវេទនាសញ្ញាសង្ខារវិញ្ញាណក៏ប៉ុន្តែវិញ្ញាណដែលដូចជាស្ដាច់វានៅខាងលើហើយមិនមែនជាចន្ទុលពីក្រោមទេចន្ទុលដូចជាពងឯកដែលធ្វើឲ្យសូម្បីតែស្ដាច់ក៏ខ្លាចហ្នឹងគឺពលសេនារបស់ខ្លួនឯងហ្នឹងគឺចេតសឹកដែលកើតរួមគ្នាហ្នឹងយល់ទេហ្នឹងហើយបើអត់មានចេតសឹកទាំងអស់ហ្នឹងទេចេតនានោះអត់មានអំណាចទេដោយឧបរាជហ្នឹងអញ្ចឹងបើអត់មានកងតបនៅក្នុងដៃទេអត់មានអំណាចទៅជាស្ដាច់កើតទេមែនឬមិនមែនហ្នឹងហើយយកខ្លះចេតនាមានអំណាចដូចឧបរាជគិតរឿងឧបរាជឲ្យដឹងថាចេតនាចុងណាមែនស្ដាច់ព្រោះនៅតូចជាងស្ដាច់ចិត្តដូចស្ដាច់ប៉ុន្តែស្ដាច់ក្នុងទីនេះមិនសូវមានអំណាចទេណាតែចេតនានឹងអ្នកឲ្យសម្រេចដូចជាឧបរាជហ្នឹងចឹងយល់ទេដល់ម៉ោងហើយណាតិចទៀតបានណាណាតិចទៀតបានណាមានឆ្ងល់ទេអត់តាន់ឆ្ងល់ទេណាខណ្ឌទាំងអស់5ប៉ិននិយាយពីសម្បយុទ្ធវាមានតែ4ទេហ្នឹងហើយនេះខណ្ឌ3ហ្នឹងស្អីគេមកអាត្មាទៅមើលក្នុងរូបបានដឹងតួចិត្តនេះដែលអាត្មាប្រៀបដូចជាស្ដាច់នេះក្ដោបទាំងមូលនេះណាដូចជាស្ដាច់វិញ្ញាណខណ្ឌអញ្ចឹងអត់រូបវិញ្ញាណខណ្ឌហ្នឹងឯងពលវិញ្ញាណខណ្ឌដូចស្ដាច់នៅពីលើអាត្មាអញ្ចឹងពលសេនារបស់ចេតនានេះនេះអស់នេះដែលកើតរួមគ្នានេះចេតសឹកនៅក្នុងនេះវេទនាខណ្ឌនៅក្នុងនឹងឃើញទេនេះវេទនាខណ្ឌហើយសញ្ញាខណ្ឌនៅក្នុងនឹងគ្នារបស់វាដែរក្រៅពីនឹងភាសៈបៃតឆន្ទៈអហរិកៈទាំងអស់នេះជាសង្ខារៈខណ្ឌឃើញទេចាប់បានខ្លះអញ្ចឹងនៅពេលដែលនិយាយពីខណ្ឌ5ខណ្ឌ5ណាបើយើងអត់ចេះអង្គធម៌នឹងយើងយល់មិនដល់ទេវាលែងតែអ្នកត្រាស់ដឹងធម៌បដ ாய் តែបើអ្នកជាបឋិជនសាមញ្ញធម្មតាទេបើមិនរៀនពីបរមត្ថនឹងទេមិនយល់ពីខណ្ឌ5នឹងឯងបានព្រោះអាត្មាទេសដំបូងមានបានទេសស្អីឲ្យទៅជាប់ទេសញាតិញោមសុំខណ្ឌ5មកបត់មកស្មោតហ្នឹងហើយព្រោះមិនដឹងស្អីគេហ្នឹងហើយមាន2អេរៀនបានតែរៀនអត់ទេមិនរៀនបានតារៀនរៀនដឹងហើយបើចង់ដឹងអាហ្នឹងដោយមិនបាច់រៀនទល់តែអរិយបុគ្គលហ្មងព្រោះអរិយបុគ្គលបានពិសោធន៍ផ្ទាល់ប៉ះពាល់ផ្ទាល់មានលក្ខណៈ2ដូចយើងឧទាហរណ៍ថាយើងរៀនគណិតវិទ្យារៀនគណិតវិទ្យានិយាយពីអាតូមនិយាយពីស្អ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 ីគីមីវិទ្យាអីហ្នឹងណានៅស្រុកយើងអត់មានវត្ថុធាតុមែនតើយកមកពិសោធន៍ផងមែនទេប៉ុន្តែតែរៀនចេះមែនទេយល់
រៀនទៅយល់ទោះបីជាឧទាហរណ៍និយាយពីអុកស៊ីហ្សែននិយាយពីខ្យល់និយាយពីលំហគេគូទៅរូបហ្នឹងស្រុកខ្មែរយើងមិនបរៀនគូទៅរូបខ្វក់ខ្វាក់ខកខ្វាក់លើក្តារខៀនហ្នឹងប៉ិនសួរតែសិស្សហ្នឹងចេះចេះវាគ្រាន់តែមិនបានផ្ទាល់ទេហើយមួយទៀតឥឡូវគេមិនបាច់ទៅរៀនអញ្ចឹងទេគេទៅរៀនពិសោធន៍ផ្ទាល់ហ្មងទៅចុះបើយើងអារបស់សម្រាប់បទផ្ទាល់ក៏គ្មានហើយអារៀនក៏អត់រៀនហើយសង្ឃឹមតែចង់ចេះហ្មងបានទេណូព្រះរស់ព្រះរយៈមាន2ប្រភេទមួយប្រភេទពលត្រូវធေါ်តែអត់ចេះនិយាយប្រៀបដូចអ្នកបានបរិភោគម្ហូបយ៉ាងឆ្ងាញ់ប៉ិនបើគេឲ្យនិយាយថាតើផ្សំពីគ្រឿងអីខ្លះក៏អត់ដឹងតែឆ្ងាញ់នឹងអរិយបុគ្គលខ្លះអត់ចេះអញ្ចឹងឯងអត់ចេះចេះទៅសឹកអីចេះចេះចេះអត់ចេះតែលោកពលត្រូវអញ្ចឹងនឹងដូចអ្នកបរិភោគម្ហូបឆ្ងាញ់ក៏ប៉ុន្តែអត់ស្គាល់ឈ្មោះអពុទ្ធជនដែលរៀនចេះយ៉ាងហោចក៏ដូចអ្នករៀនគណិតវិទ្យានឹងដែររៀនពីផែនទីអីយើងមិនដែលទៅដើរគ្រប់ប្រទេសហ្នឹងមែនទេគូទៅលើកណ្ដាស់មែនទេប៉ិនយល់ទេយល់មិនយល់ម៉េចអញ្ចឹងបានបរិយ័តគឺជាអង្គធម៌នៃការត្រាស់ដឹងជាបឋមចោលគេចេះតែចង់ចោលមិនម៉េចណាចេះតែចង់ទៅប្រឡងហ្មងឥឡូវថ្មសួរញាតិញោមដែលអ្វីដែលបានរៀនមកហើយឆ្លើយត្រូវនេះខណ្ឌ5នេះតិចទៀតចឹងបញ្ចកខណ្ឌរូបខណ្ឌគឺសំដៅដល់រូបរាងកាយទាំងមួយតួយើងតាំងពីលើដល់ក្រោមហើយនិយាយរួមទៅនិយាយនឹងអាក្រៅខ្លះទៀតដែលថារូបខណ្ឌបើយើងនិយាយតែមួយតួខ្លួននេះក៏នៅមិនគ្រប់ទៀតសូម្បីខាងក្រៅហ្នឹងក៏ទាញចូលក្នុងរូបដែរឧទាហរណ៍ដូចជារូបារម្មណ៍វាមិននៅក្រៅឃើញទេសំឡេងចាបមកវាមិននៅក្រៅប៉ុន្តែទាញចូលនៅក្នុងរូបហ្នឹងដែរហ្នឹងហើយអញ្ចឹងពាក្យថាអនត្តាវាមិនមែនតែរឿងក្នុងកាយទេអញ្ចឹងបានប្រហែលថ្ងៃមុនស្មាននិយាយពីរឿងខកយន្តហោះរឿងស្អីស្អីវាមិនតាមការដែលយើងចង់បានណាព្រោះគ្រប់យ៉ាងហ្នឹងវាជាអនត្តាហ្នឹងប៉ុន្តែមានអ្នកចេះធូរខ្លះគាត់ថាអនត្តាហ្នឹងគេនិយាយតែរឿងក្នុងខ្លួនអត់មានព្រលឹងអត់មានអីអាហ្នឹងគាត់ចេះបានតែប៉ុណ្ណឹងហ្នឹងអនត្តាគ្រប់យ៉ាងទាំងអស់នៅក្នុងលោកនេះគឺអនត្តាបើយើងនិយាយទៅដល់ត្រៃលក្ខធម៌ដុំថ្មមកដុំក៏ជាអនត្តាដែរបើដុំថ្មហ្នឹងមិនមែនជាអនត្តាទោះលើវាមិនតាំងនៅក្នុងត្រៃលក្ខស្អីដែលក្នុងលោកនេះកើតមកហើយមិនតាំងនៅក្នុងត្រៃលក្ខស្អីជាត្រៃលក្ខអនិច្ចំទុក្ខំអនត្តាឃើញទេបច្ច័នមិនបាច់ពីណាទៅប្រកាន់វាទេតែវាជាអនត្តាព្រោះវាតាំងនៅក្នុងភាពមិនទៀងជាទុក្ខប្រែប្រួលជាសាមញ្ញលក្ខណៈមិនជាទុក្ខសច្ចៈឯបច្ច័ននឹងក៏មានទុក្ខដែរតែមិនមែនទុក្ខសោកដូចយើងឯងទុក្ខដែលអត្តថាតាំងនៅអត់បានចុងក្រោយវាក៏លាយទុក្ខជាទុក្ខលក្ខណៈដោយអត្តប្រែប្រួលនេះអានេះក៏វាមានទុក្ខដែរប៉ុនខុសពីទុក្ខសច្ចៈទុក្ខសច្ចៈពាក់ព័ន្ធនឹងសត្វមានវិញ្ញាណអានឹងបានមានទុក្ខសច្ចៈក៏ប៉ុន្តែរបស់ទាំងអស់តែកើតហើយលត់ទៅវិញហៅថាទុក្ខលក្ខណៈឃើញទេវាប្រែប្រួលបន្តិចទៅវាបាត់រូបឯងអញ្ចឹងទុក្ខៈដែលជាទុក្ខលក្ខណៈនោះសំដៅដល់របស់ដែលវានៅអត់កើតវាបាត់វាបែកខូចតែវាគ្មានចេះសោកសៅអីដូចយើងឯងអញ្ចឹងបើរបស់ហ្នឹងវាមិនទៀងវាជាទុក្ខវាជាអនត្តា
វាគ្មានខ្លួនវាថែរសារខ្លួនវានៅកើតទេអស់ហើយគ្មានបោះណាទេឃើញទេប៉ណ្ណដល់ចេះពីគ្រូថាម៉េចអត់រៀនឲ្យទលំទលាយនៅក្នុងធម៌របស់ព្រះពុទ្ធនឹងចេះប៉ណ្ណាថាប៉ុណ្ណឹងហើយយកទៅបរៀនបន្តអាណានិយាយខុសហ្នឹងខុសមិនអស់ឃើញជាអៀតទេអត់យល់ហ្នឹងហើយឥឡូវស្មាសួរតើអ្វីដែលយើងរៀនមកហ្នឹងបើចាត់ជាខណ្ឌមានខណ្ឌប៉ុន្មានឥឡូវរាប់សិនវេទនាខណ្ឌការសោយសុខទុក្ខបានដល់វេទនាចិត្តសត្វសញ្ញាខណ្ឌការចងចាំឬសម្គាល់បានដល់សញ្ញាចិត្តសត្វអញ្ចឹងចិត្តសត្វទាំងអស់យើងដឹងថាមាន52ប៉ុន្តែនេះមួយអានេះមួយអស់ពីរទៅសល់50នេះសង្ខារខណ្ឌការស្អប់ស្រឡាញ់ជាដើមមិនតែប៉ុណ្្នឹងដូចស្អប់ស្រឡាញ់ចណែនឬក៏ពេលចិត្តល្អស្អីស្អីហ្នឹងហ្នឹងហើយបានដល់ចេតសិក50វិញ្ញាណខណ្ឌការដឹងច្បាស់នៅអារម្មណ៍បានដល់789ដោយពឹសស្ដាអះដោយសង្ខេបឬក៏121ដោយពឹសស្ដាឥឡូវយើងរៀនប្រមាណថ្ងៃមកហ្នឹងយើងបានរៀននៅក្នុងខណ្ឌប្រមាណហើយខណ្ឌបាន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 ហ៎អេរាប់ស្អីក៏ដល់ស្មាសួរខណ្ឌបានអេស្មាសួរតារៀនប៉ុន្មានថ្ងៃហ្នឹង3ឬ2 3ឬ2 2ឬ3ពីរឬ3 3ឬ2 3អ្នកដែលថា3ពិតជាមិនខុសទេឥឡូវចាំមើលហ្នឹងហើយទី1អីគេផាសោផាសៈផាសៈនៅក្នុងខណ្ឌមួយណាក្នុងសង្ខារខណ្ឌវេទនានៅក្នុងខណ្ឌមួយណាវេទនានេះនៅក្នុងវេទនាខណ្ឌសញ្ញានៅក្នុងខណ្ឌមួយណាសញ្ញាខណ្ឌហើយចេតនានៅក្នុងខណ្ឌមួយណាសង្ខារខណ្ឌឃើញទេវាទៅយើងចេះអង្គធម៌ហ្នឹងបានរកខណ្ឌហ្នឹងឃើញបើមិនចឹងទេថាខណ្ឌ5មិនទៀងតែងលៀងក្លៀតហ្នឹងហើយយាយបាក់ស្គាកខ្លបថែមលុយហូតកាលនោះហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងចឹងណាអឺម៉េចពីល3ពីលទី2ហ្នឹងក៏សេយ៉ាងម៉េចអញ្ចឹងពីឥឡូវសេឲ្យមកហ្នឹងសេឲ្យសេឲ្យសេឲ្យឃើញស្រាលទេពាកពីលមួយម៉ាត់កូនក្មេងក៏ហៅថាពេលដែរក្មេងណាក៏ដោយប្រពុតកើតទៅកើតមិនតាន់កើតដឹងងាយហ្នឹងហៅពេលដែរគឺសំដៅទៅដល់អត់ដឹងអញ្ចឹងបានពាក្យព្រះសម្មាសម្ពុទ្ធសូមបីព្រះអង្គសម្ដែងក្នុងប្រសូតដាក់មកគ្រប់ហ្មងដូចពាក្យលីខ្វាន់យូឯងក៏ញ៉ាក់គ្រប់ដែរធ្វើមិនគ្រប់បើមនុស្សមានកិលេសគេដឹងពីអាចម្រូវចិត្តវាអត់អស់ដូចគេថាកន្លែងពេលវៈ3.52ហ្នឹងព្រះអង្គព្រះថាបុគ្គលពេលតែបានដឹងខ្លួនឯងថាពេលខ្លាចជាបណ្ឌិតបានខ្លះជាងក្តោបទាំងអស់អាពេលល្ងងក៏ដោយអាពេលធ្វើអាក្រក់ក៏ដោយ
ត្រង់អស់ដៅលីខ្វាន់យូគាត់និយាយតែប៉ុណ្ណេះថាមនុស្សចាប់ផ្ដើមឆ្លាតនៅពេលដែលដឹងខ្លួនឯងថាល្ងងអាហ្នឹងដឹងតែរឿងល្ងងឆ្លាតហ្នឹងចុះអាក្រក់មែនអាក្រក់អត់អស់ហ្នឹងពេលនេះក្តោបទាំងអស់បងក្តោបទាំងអស់អាល្ងងអត់ដឹងអីហ្នឹងក៏ត្រូវហើយអាក្រក់ហ្នឹងក៏ត្រូវពួកពេលហ្នឹងប្រែតែល្ងងផងប្រែតែអាក្រក់ផងអញ្ចឹងអាចនិយាយបានទាំងពីរថាបុគ្គលអាក្រក់អាចក្លាយជាមនុស្សល្អបានខ្លះនៅពេលដែលដឹងថាខ្លួនឯងអាក្រក់នេះនិយាយចឹងក៏បានមនុស្សល្ងងហ្នឹងហើយចាប់ផ្ដើមក្លាយជាមនុស្សចេះដឹងខ្លះព្រោះនៅដឹងថាខ្លួនត្រូវទាំងពីរពាក្យប្រពុតត្រូវទាំងពីរក្តោបទាំងអស់ដល់លីខ្វាន់យូយកមកនិយាយដឹងថាឆ្លាតហើយល្ងងអាខូចហើយមិនខូចអត់និយាយហងបានតែរឿងឆ្លាតហើយល្ងងទេហើយអាក្រក់ហើយរឿងខ្លួនឯងអាក្រក់សំគាល់ថាល្អនឹងអត់អត់អស់បើពាក្យប្រពុតត្រូវទាំងអស់រឿងអាក្រក់នឹងល្អក៏ត្រូវអារឿងល្ងងហើយឆ្លាតក៏ត្រូវនឹងក្តោបទេចេញទៅច្រកណាក៏រួចដែរប៉ុន្តែដោយសារអីក្នុងសង្គមគេអត់សូវយកមកនិយាយបើលើកលីខ្វាន់យូបានគេថាអូឡូយលីខ្វាន់យូអូអារីស្តូតអូមកពីអត់ឃើញតម្លៃដល់គ្នាអត់ឃើញតម្លៃផងនឹងរៀនមិនមកពីព្រះសង្ឃអត់មានលុយដាក់តាមនោះអរថ្ងៃហ្នឹងជាតាទៀមទីឲ្យបង្រៀនប៉ុន្តែព្រួយអញ្ចេះព្រួយថាឧទាហរណ៍ថាបើក្រសួងគេចង់ឲ្យមានបរិញ្ញាបត្រសាសនាថ្មាថ្មាព្រួយព្រួយវិញព្រួយថាតើយើងមានធនធានអ្នកចេះទៅបរិញ្ញាអត់ឥឡូវម្នាក់ម្នាក់ថ្មាឃើញបន្ទោសថាក្រសួងមិនបញ្ចូលពុទ្ធសាសនាអញ្ចឹងណាប៉ុនឧទាហរណ៍ឥឡូវហ្នឹងបើក្រសួងអនុញ្ញាតឲ្យយកធម៌ព្រះអង្គទៅបង្រៀនឲ្យមានកម្មវិធីបរិញ្ញាអាត្មាព្រួយវិញថាតើយើងមានធនធានអ្នកបរិញ្ញាត្រូវអត់អានឹងសាលាឯកជននឹងអានឹងមានហ្នឹងវាទល់និយាយរួមទល់អ្នកកាន់ក្រសួងគាត់យល់ថាធម៌នឹងល្អសិនមែនទេដល់អ្នកកាន់ក្រសួងគាត់យល់ថាធូរនឹងល្អសិនបើក៏អត់យល់ដឹងមិនព្រោះអីព្រោះអាត្មាមិនបន្ទោសគាត់ទេជួនកាលគាត់គិតថារៀនធូរនឹងរៀនធ្វើអីវាខាតខាតពេលទុនតិញព្រោះគាត់យល់ថាធូរសម្រាប់សូត្រសម្រាប់អីសម្រាប់អីចឹងទៅដូចតាចាស់ចាស់យើងដែរនោះហ្នឹងហើយព្រោះយើងធ្លាប់អីតាចាស់បានស្ដាប់ធូរឬក៏ចាស់រៀនសូត្រធូរប៉ុណ្ណឹងមានរៀនធូរយល់ចឹងណាហ្នឹងហើយច្រើនប៉ុន្តែរឿងវាមានជំរៅអីមិនទេហ្នឹងប៉ុន្តែហ្នឹងហើយតាមពិតរៀនអារឿងអត់ប្រយោជន៍ច្រើនណាហ្នឹងរឿងអសសិលសអីឬអត់ប្រយោជន៍ច្រើនណាសាក់រៀនឲ្យចំចំធัวមែនទេមើលមនុស្សឆាប់មានបញ្ញាគិតតែហ្មងប៉ុនសួរថាឥឡូវបើក្រសួងអញ្ចឹងស្មាពីមុនជាថាអញ្ចឹងដែរមិនក៏ក្រសួងមិនបញ្ចូលក្រសួងមិនបញ្ចូលលេងចូលស្រាប់ដល់លោកទៅបរៀនទៅចេះស្រោចទឹកអស់គ្នាគាត់មិនអត់យកធម៌មែនទេនុបនុបបរៀនទៅបរៀនដុតធូបពេញសាលាគាត់មិនមែនទេនិយាយត្រង់ថាបើក្រសួងគេអនុញ្ញាតឲ្យសាលាមានរាប់ពាន់សាលាមិនអញ្ចឹងហើយសួរថាតើមានធនធានឯណាទៅបរៀនទៅបរៀនចាញ់រៀនទៅចេះស្រោចទឹកហ្នឹងហ่ะដូច
និយាយមែនតើសូមអធិស្ឋានផងថាអ្នករៀបចំដូចអាដាមមិនខិនឯងគាត់ប្រឹងហ៎និយាយនោះស្មាដឹងថាគាត់ប្រឹងហ៎កាលនោះប៉ុន្តែដល់បរៀនហើយទៅស្មាមើលទៅអាលទ្ធផលអញ្ញាអញ្ញាជាងមុនព្រោះអីព្រោះអឺដាក់ក្រុងបលីអីអាធ្វើសុំសុកសុំសេរីច្នៃលុយច្រើនហ្នឹងអាចារ្យខ្លះក៏អត់ដែរធ្វើទេដល់ទៅរៀនចេញពីក្រសួងមកធ្វើវិញទាំងអស់ដោយទៅសាព្រោះថាអញ្ចឹងអញ្ចឹងធោះប្រពុតមានណាអត់លិញហ្នឹងហើយទៅធ្វើតែអញ្ចឹងវិញហ្នឹងស្មាថាមិនដឹងថាសាព្រោះខាងវិជ្ជាល្អឬក៏អញ្ញាញ៉ៃទេហើយដល់បានសញ្ញាបត្រទៅទៅវិញឆ្លោះគ្នាមួយអាចារ្យនៅវត្តទៀតព្រោះអាចារ្យចាស់ចាស់គាត់ចាស់ព្រឹទ្ធាចារ្យពីមុនមកគេថាទៅរៀនទៅរៀនជិតងាប់ហើយឯឯងមករៀននៅក្មេងក្មេងបានសញ្ញាបត្រទៅដើពើងទ្រូងដាក់អាចារ្យមុនមុនហ្នឹងហ្នឹងហើយគេមានរៀនឯណាធោអាអីគេទៅមករៀនរស់ស៊ីហ្នឹងធ្វើម៉េចធ្វើម៉េចវិធីកម្មរៀនធ្វើវិធីកម្មហើយឯស្មាក៏ជាគ្រូម្នាក់ក្នុងចំណោមហ្នឹងដែរស្មាចង់ចូលបន្តិចចង់បន្តិចប៉ុន្តែជាគិតថាបើអាទេវតោយកកំណល់យកទៅដាក់ក៏លុបវាបានតាក់តាក់ខ្លះគិតចឹងដាក់ទៅកាន់តែលឿនឡើងហ្នឹងហើយចឹងបានថានឹកឃើញរឿងហ្នឹងបានស្មាឆ្លើយធ្វើម៉េចណដូចសំណួរសួរច្រើនថាធ្វើម៉េចឲ្យយុវជនទៅវត្តស្មាសួរថាទៅធ្វើអីទៅធ្វើអីពួកអ្នកខ្លះបើមិនតន់ទៅវត្តអត់តន់បាក់និយាយគ្នាណាទៅវត្តយូរយូរបាក់និយាយគ្នាណាពួកទៅអត់រៀនដល់អត់រៀនអត់ដឹងត្រូវធ្វើការងារអីអត់ដឹងលេខហ្នឹងហើយអីដល់ចឹងទៅគាត់ប្រកាន់ណាដល់យើងនិយាយទៅញាតិយងខ្លះគាត់ថាណាកុំចេះអញ្ចេះដាក់បាតលោកតាំងហើយមិនតន់កើតដាក់បាតលោកចាំបាច់រៀនស្អីអាហ្នឹងឃើញគេដាក់តែម្ដងចេះហើយឃើញទេអញ្ចឹងណាអញ្ចឹងឥឡូវថាក្រសួងមិនតន់ដាក់បញ្ចូលមិនសួរថាឥឡូវគេសុំមកខាងស្ថាប័នប្រសង់ដើម្បីឲ្យចូលទៅបរៀនសួរថាទៅបរៀនស្អីគេបើទៅបង្រៀនតសូធោទេស្មានថាខាតទៅបរៀនសូធោគ្នាខាតខួរក្បាលបន្តិចហ៎មកអត់យល់ប៉ុណ្ណឹងបើទៅរៀនតែរបៀបផ្សាយសង្គមសូធោទេមិនទេបើអត់ឲ្យយល់បេះដូងពុទ្ធសាសនានឹងថាម៉េចផងមកព្រួយមែនតាចេះតូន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 គេថាឥឡូវសុំមិនដឹងបានទៅណាបរៀនយើងខាងស្រីឡើងកាយអញ្ចឹងគេរៀនរបៀបមិនព្រមសិស្សគេស្រីលង្កាគេយូរហើយដោយសារនយោសូមឲ្យនយោសាលាសិទ្ធិលោកច្រើនតាមឯកជនហ្នឹងណាហើយម្យ៉ាងទៀតប្រវត្តិសាស្ត្រប្រទេសគេវាមានប្រវត្តិពុទ្ធសាសនានៅនឹងតែម្ដងគេមិនមានអារម្មណ៍ថារៀនពុទ្ធសាសនាទេគេរៀនប្រវត្តិសាស្ត្រប្រទេសគេក៏ប៉ុន្តែប្រទេសគេប្រវត្តិសាស្ត្រគេវាផ្សារភ្ជាប់ជាមួយពុទ្ធសាសនានឹងតែម្ដងវាមានរឿងរ៉ាវពីឥណ្ឌាទៅស្ដេចសិទ្ធិអ្នកកាន់ពុទ្ធសាសនាទាំងអស់អញ្ចឹងដល់រៀនវត្តសាស្ត្រវាចេះប៊ូឌីសឹមហ្នឹងមកភូមិក៏ខ្លាំងដែរទោះបីក្នុងសាលាខ្មែរអត់ដឹងម៉េចទេប៉ុន្តែដឹងសិស្សសាលាតាវ៉ាកងគេមករៀនធោះសិស្សសាលាគេមានសំណាក់គេបើថាស្រីស្រីមិនបួសមែនប៉ុន្តែគេមានសំណាក់សម្រាប់ធ្វើដូចដូនជីអញ្ចឹងអត់ចេះនៅផ្ទះស្រីស្រីនៅភូមិភាគច្រើនអត់សូវចេះនៅផ្ទះកំមុំណាមកហាត់ពួតខ្លួនមករៀនធោះមួយខែពីរខែវ៉ាកងហ្នឹងគេមករៀនហ្នឹងអូការយល់ធោះអីលោកមុំមុំស្រុកយើងចាញ់កំមុំស្រុកភូមិហ្នឹងហើយ
ហ្នឹងអាហ្នឹងប្រប្រៃនៃគេទេគេយកអាឈើអីមកលាបអីហ្នឹងអឺភាកច្រើនអញ្ចឹងវាមិនមែនចេះទូទៅប៉ុន្តែភាកច្រើនអញ្ចឹងតាមស្មារតីហ្នឹងណាអាសបាយរបស់គេពីព្រោះអីការរៀបចំរបស់រដ្ឋាភិបាលគេហ្នឹងវាម្យ៉ាងដែរកន្លែងឲ្យតែកន្លែងណាគេហៅថាកន្លែងកំសាន្តហ្នឹងគេដាក់ចេតិយនោះហ្នឹងពាក្យថាដើរលេងគឺដើរទៅថ្វាយង្គមចេតិយអញ្ចឹងវាទាញពលឹងទាញចិត្តទាញគំនិតឲ្យទៅហើយអញ្ចឹងមកកន្លែងចេតិយមិនខ្វះមនុស្សដើរលេងទៅដើរលេងទៅថ្វាយង្គមអញ្ចឹងទៅហ្នឹងមកគូមកគូរបស់គេទៀតហ្នឹងហើយកន្លែងខ្លះបើខុសពីភូមិធ្វើទៅកន្លែងជាទេសចរលំហែធម្មតានោះអត់ទេអាទឹកធ្លាក់មិនក៏ដោយក៏ដាក់ពុទ្ធរូបធ្វើទៅទីកន្លែងអញ្ចឹងហ្នឹងហ៎នៅភូមិស្រុកថៃគេក៏ដូចតាហ៊ានថៃតាហ៊ានអីគេគ្រប់ស្រុកប៉ុន្តែស្រុកយើងដូចជាមិនសូវគ្រប់ស្រុកធ្វើបាយទៅបាក់ស្រុកហ្នឹងហើយសំណួរហ្នឹងដូចជាចេះហើយតាមតាមពិតអឺថៃដែលយកទៅធ្វើនឹងធ្វើតាមយើងឯងប៉ិនយើងឈប់ធ្វើយើងពីដើមថាកូនប្រុសត្រូវបួសរៀនថៃគេនៅយកអាហ្នឹងពូពូចថៃហ្នឹងគឺខ្មែរដែរហ្នឹងយករដ្ឋមន្ត្រីថៃដំបងផុតខ្មែរសុទ្ធប៉ិនខាងណាគឺខ្ជិលធ្វើខ្លួនខ្មែរទៀតយ៉ាប់ពេកយ៉ាប់តែខ្មែរខ្លះតើណោះដូចយើងឯងមានយ៉ាប់ណាអឺមិញលោកចាក់ថាបកគលត្រាស់ដឹងមាន2យ៉ាងមួយឆ្លងកាត់បរិយត្តិធម៌ហ្នឹងហើយដោយពលត្រៃហ្នឹងហើយការដែលពលត្រៃនោះដោយសារការពិចារណាធម៌ឬក៏ក៏ត្រូវតែបានស្ដាប់ខ្លះដែរมันអាចខ្លួនឯងហ្មងឯងលើកតែប្រពុតហើយនឹងបច្ចេកពុតឯងឧទាហរណ៍ដោយអញ្ញាកនដញ្ញៈអញ្ចឹងលោកត្រាស់ដឹងនៅសច្ចធម៌ដំបូងនោះដោយស្ដាប់ជាប់តែធម្មចក្រកបវត្តនៈសូត្រដាច់ខាត់ត្រូវតែស្ដាប់ដែរបានហៅថាសាវកបើអង្គុយទៅត្រាស់ដឹងខ្លួនឯងមិនមែនហៅថាសាវកទេគាត់ថាមិនបានរៀនច្រើនតាមលំដាប់លំដោយដូចព្រះអានន្ទលោកសម្រាប់ជាសោតាតាំងពីភ្លាមដំបូងម៉េះសំដែងតែល្មមលោកត្រាស់ដឹងទៅអញ្ចឹងលោករៀនលោកស្ដាប់រហូតប៉ុន្តែគណៈរៀនគណៈស្ដាប់លោកអត់ត្រាស់ដឹងទេអត់បានសម្រាប់មគ្គបន្ថែមទៀតទេណារហូតដល់ពុទ្ធប្រណិពានទៅបានលោកសម្រាប់ជាព្រះរហន្តរបៀបដូចអ្នកដែលអាចឃើញធัวបានដោយសារដែលអាស្រ័យការស្ដាប់តិចតួចដូចអ្នកដែលបរិភោគម្ហូបអាហារមិនមែនមិនស្គាល់សោះទេដឹងអានេះគេហៅ burger how chief អានេះគេហៅchicken nugget ដឹងប៉ុន្តែទៅឲ្យផ្សំខ្លួនឯងថាមានស្អីខ្លះអត់ដឹងទេមិនមែនអត់ស្គាល់សោះចេះតែញុកមាត់ទេក្នុងន័យហ្នឹងដឹងល្មមមកអាចទុកចិត្តឲ្យបរិភោគទៅឆ្ងាញ់បានប៉ុណ្ណឹងដឹងថានេះសម្លការីដឹងថានេះសម្លកកូដឹងថានេះអមអញ្ចឹងហ្នឹងហើយដឹងថានេះទឹកគ្រឿងប៉ុនគ្រាន់តែគាត់មិនដឹងបើគេឲ្យពន្យល់ឲ្យបរៀនគេធ្វើគាត់ធ្វើអាការទេគាត់ស្គាល់ហើយចេះហូបអាហ្នឹងអរិយបុគ្គលដែលមិនឆ្លងកាត់ការសិក្សាបរិយ័តយល់ទេអត់មានបានសិក្សាបរិយ័ត្តអ្នកសិក្សាបរិយ័តភាគច្រើនតលោកឯងកុហកមិនសូវឯងសម័យព្រះអង្គណាប៉ុន្តែការដែលមិនសូវបានសិក្សាមិនមែនដូចយើងអញ្ចឹងទៀតនៅពេលដែលពុទ្ធយកទៅបង្រៀនដាក់គាថាណាមួយសិតតែមិនរៀនពិត
ខុសពីយើងយើងឥឡូវទៅធ្វើបុណ្យសុំសុខសុំសុខសុំសុខហូតឥឡូវញាតិញោមមើលបីដកទៅប្រវត្តិទាំងអស់ដែលអ្នកណាទៅសុំសុខឲ្យពុទ្ធដែលឲ្យអីមានតែបញ្យលទេអញ្ចឹងបានក្រោយពីបញ្យលទៅភ្លឺច្បាស់ណាស់ណាដូចផ្ងារបស់ផ្កាប់ឲ្យផ្ងាដូចត្រូប្រតិបក្នុងទីងងឹតដូចគេប្រាប់អ្នកវងវែងផ្លូវដល់អ្នកវងវែងផ្លូវហើយយើងឥឡូវទៅតាមពិធីបុណ្យដែលណានិយាយថាភ្លឺច្បាស់ណាស់មានទេ No ភ្លឺស្អីបើលងឹតទាំងអស់ទៅគ្នាបើសូតក៏អត់យល់អ្នកស្ដាប់ក៏ស្ដាប់មិនបានបានស្អីភ្លឺឃើញទេអញ្ចឹងមិនអាត្មានិយាយរួមអាត្មាមានអារម្មណ៍ទើសទាល់មែនទេញាតិញោមពេលញាតិញោមមុនសូត្រមុនសូត្រអីរហងៃថាអើអានឹងធ្វើម៉េចទៅបីនៃយើងចេះអសូរទៅប៉ុន្តែគិតថាវាដូចខាត់ពេលដល់ហើយដូចមិនសិនមិញសូត្រមុនការចេះតាំងចិត្តណាសូត្រទៅគុំចាក់ពើអាយុវណ្ណៈសុខៈពលៈហ្នឹងពោពុទ្ធប៉ុន្តែក្នុងន័យផ្សេងបងថាម៉េចចាត់តារោធម្មាវត្តន្តោអាយុវណ្ណោសុខังពលៀងធัวគឺពោទាំងឡាយ4ប្រការរមែងសម្រាប់ដល់អ្នកណាដែលមានសេចក្តីគោរពកោតក្រែងមានតែមនុស្សដែលចេះគោរពមនុស្សមិនមានមានះមនុស្សមិនចែងគ្នាសង្គមណាបើមនុស្សចេះគោរពគ្នាពោនឹងវាចម្រើនបងនិយាយពីហេតុផលទាំងអស់សំបីនៅក្នុងពោក៏និយាយហេតុផលដែរតែដល់យើងយកមកឲ្យគ្នាអាយុសូមឲ្យមានខុសពីប្រពុតបាត់ហើយយើងថាពោប្រពុតទៀតយកមកបំលែងខុសព្រះអង្គអស់លីងឃើញទេប្រពុតអត់ដែរនិយាយស្អីខុសហេតុទេណាមានហេតុទើបមានផលពាក្យប្រពុតនិយាយតែមួយម៉ាត់មានហេតុទើបមានផលពាក្យនឹងក្តោបគ្រប់ធัวទាំងអស់ដែលព្រះអង្គសំដែងក្នុងរឿងអីក៏ដោយក្តោបទាំងអស់ឥឡូវយើងមើលវាហេតុរបស់វាធัวគឺពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈរមែងចម្រើនដល់បុគ្គលណាដែលមានសេចក្តីអោនកាយថ្វាយបង្គំដល់បរតនត្រៃនឹងយើងថែមទេអត់មានពាក្យក្នុងនឹងទេអ្នកប្រែថែមទៀតនិយាយពីការគោរពគោរពនឹងព្រះអង្គនិយាយពីគោរពឧទាហរណ៍ដូចចាស់ព្រឹទ្ធាចារ្យតកោរៀមច្បងឪពុកម្ដាយគោរពមិត្តភ័ក្ដិគ្នាអញ្ចឹងពាក្យថាគោរពមានន័យថាឲ្យតម្លៃជិះម៉ូតូឡានក៏យើងអត់ចែងគ្នាដែរមែនទេការគោរពគ្នាការឲ្យតម្លៃគ្នាមិនមនុស្សរស់នៅសុខសប្បាយពួរនោះវាចម្រើនតែមនុស្សណារស់នៅមិនចេះឲ្យតម្លៃគ្នាមិនចេះគោរពគ្នាវាអាយុខ្លីហើយកាប់គ្នាចោលផុយផុយហើយស៊ីពួកមិនប្រពុតឲ្យណាព្រះអង្គគ្រាន់ថាអាពួរហ្នឹងវាទល់តែកើតនៅក្នុងសង្គមណាដែលចេះគោរពគ្នាបើវាកើតពួរកន្លែងហ្នឹងមិនជាកាក់ឲ្យពាក្យថាធัวដល់ប្រសើរពួរកន្លែងហ្នឹងប្រែថាធัวដល់ប្រសើររបស់ដែលប្រសើរវាតែងកើតមានព្រោះការប្រព្រឹត្តល្អឃើញទេអោនៅក្នុងទានក្នុងប្រសូតអាចុងក្រោយបំផុតព្រះអង្គថាអរោគយៈសខញ្ញជេបកសលាញ់ចអនាមយ៉ាងសូមឲ្យសេរីសុស្ដីដែលកើតអំពីការមិនមានរោគអាសូមឲ្យនឹងប្រែបន្ថែមទៀតបន្ធាតពុតព្រះអង្គថាអាការមិនមានរោគសេចក្តីសុខវាកើតឡើងនឹងប្រះចាកជំងឺទៅកាត់នឹងវាទល់តែមានអនាម័យព្រះអង្គប្រាប់ចឹងអនាម័យដេកស្អាតហូបស្អាតហាត់ប្រាណអញ្ចឹងទៅឃើញទេវាទល់តែវាស្អាតអញ្ចឹងទៅអនាម័យទៅបានមានសុខភាពល្អប៉ុន្តែយើងប្រែថាសូមឲ្យទៀតអាហ្នឹងយើងប្រែហ្នឹងសូមទៀតធូនហ្នឹងអត់មានប្រែថាសូមអញ្ចឹងហ្នឹងហើយ
ថាពពុទ្ធនិយាយកន្លែងណាគ្មានពីណាទៅចាប់កំហុសព្រះអង្គបានទេខំចាប់អីក៏ចាប់បានដែរព្រោះព្រះអង្គនិយាយសមតាមហេតុហេតុអញ្ចេះទើបអញ្ចេះក្នុងអង្គតរនិកាយសតកនិបាតព្រះអង្គនិយាយពីហេតុអានឹងហេតុឆ្ងាយបន្តិចថាអាយុវែងសម្រាប់បុគ្គលម្នាក់ម្នាក់អននិយាយពីសង្គមឯណាបុគ្គលម្នាក់ម្នាក់ដែលអាយុវែងហ្នឹងថាមកពីបព្វជិតហ្នឹងក៏អត់សម្លាប់សត្វឃើញហេតុដោយសារគាត់ឲ្យអភ័យសត្វហើយមិនសម្លាប់សត្វបដិសន្ធិទៅវាមានអាយុវែងឃើញហេតុរបស់វាមិនមកពីសុំទេហេតុរបស់វាអញ្ចឹងអោយើងអត់មានជំងឺតម្កាត់ច្រើនព្រោះយើងមិនដែលបៀតបៀនសត្វពីបព្វជិតមកតែយើងបៀតបៀនឲ្យគេកាត់ទុកឲ្យគេឈឺស្កាត់វាមិនសមអារោគច្រើនហ្នឹងមកហេតុរបស់វាអញ្ចឹងអោហើយកើតក្នុងតកោខ្ពងខ្ពស់ព្រោះយើងធ្លាប់ជាមនុស្សទួនភ្លន់ចេះគោរពអោនលំទោនដល់បុគ្គលដែលគួរគោរពមិនមើលងាយចាស់ទុំមិនមើលងាយព្រះព្រឹទ្ធាចារ្យមិនងើងាយតកោរៀមច្បងមានន័យថាយើងឲ្យសេចក្តីគោរពទៅគេឧទាហរណ៍ពុកម្ដាយយើងយើងគោរពទៅមានន័យថាគាត់ទទួលបានការគោរពពីយើងយើងដាំអាពូជនឹងទុកអញ្ចឹងអាពូជទុនភ្លន់នឹងឯងនាំឲ្យសត្វលោកកើតក្នុងតកោខ្ពងខ្ពស់ដែលមានគេគោរពឃើញគឺពូជរបស់វាហេតុប្រពន្ធនិយាយពីហេតុទាំងអស់អោហើយរស់នៅមានគេឆ្លាញ់រាប់អានច្រើនព្រោះសន្តាននៃចិត្តបុគ្គលនឹងដែលដាំមកនឹងជាមនុស្សអត់ចេះច្នៃគេអត់ចេះច្នៃទេចិត្តតលាយអត់ច្នៃគេអញ្ចឹងអាពូចតលាយពូចអត់ច្នៃនឹងឯងធ្វើឲ្យកើតនៅកន្លែងណាណាមានគេរាប់អានច្រើនគេឆ្លាញ់ច្រើនហេតុរបស់វាអញ្ចឹងព្រះអង្គនិយាយពីហេតុរបស់វាអញ្ចឹងអមួយទៀតចុងក្រោយព្រះអង្គថាមានបញ្ញាវាទល់តែចូលទៅរកសមណៈដែលមានការចេះដឹងច្រើនហើយសាក់សួរបញ្ហាអ្នកចុងក្រោយនេះមិនសូវធ្វើឲ្យយើងមានទៅដល់សុំខ្សែមួយមកទៅដល់សុំបន្តិចមកឃើញដើរផ្ទុយឯងបើមិនទៅសួរបញ្ហាមិនទៅស្ដាប់ធ្វើម៉េចបានកាត់សាកាឆាដើម្បីដោះស្រាយនឹងហើយយើងទៅមិនបានរៀនប៉ុណ្ណឹងគឺឆ្លាតប៉ុណ្ណឹងឯងមើលមកមិនរៀនច្រើនជាងហ្នឹងកាន់តែផ្លេចហើយណាប៉ុណ្ណឹងចុះក៏សូមអនុមោទនាទុក្ខបត្តាចនិតទុក្ខាសោកបត្តាចនិសោកាហន្តសាពេបេបេណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅជាសាទបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្កមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណាថេសន្តេបរាំងសុខំពុំមានសេចក្តីសុខដតេក្រៅអំពីសេចក្តីស្ងប់ឡើយ